អ្នកធ្លាប់គិតដែរឬទេថាមនុស្សគ្រប់រូបត្រូវការអាហារដល់ផ្លូវចិត្តមនុស្សបរិភោគអាហាររាល់ថ្ងៃគឺសម្រាប់ទ្រទ្រង់ដល់ផ្លូវកាយទើបអាចអាស្រ័យជីវិតរស់បានចំណែកចិត្តរបស់មនុស្សគ្រប់រូបក៏ត្រូវការអាហារផងដែរទើបរួចផុតអំពីវិបត្តិផ្លូវចិត្តអាហារផ្លូវចិត្តរបស់មនុស្សគឺត្រូវចេះអប់រំចិត្តការអប់រំចិត្តទៅបានគឺយើងត្រូវការចម្រើនសមាធិតើមានមនុស្សប៉ុន្មានអ្នកដែលជួបប្រទះនូវបញ្ហាផ្លូវចិត្តឬវិបត្តិផ្លូវចិត្តសូមអនុមោទនាព្រះករុណាគុណម្ចាស់សាធុពុទ្ធបរិស័ទញាតិញោមស្រីប្រុសទាំងអស់ចូលរួមព្រះសម្ដាប់និងស្ដាប់កម្មវិធីផ្សព្វផ្សាយព្រះធម៌អប់រំចិត្តបែបវិបស្សនាទៅមណ្ឌលវិបស្សនាធុរៈនៃព្រះរាជាណាចក្រតាសង្ឃមាធិញវិបស្សនាជាត្រៃសង្ខារព្រះធម្មយានចំឡងសត្វលោកចាងស្រេងឃ្លានឈ្មោះព្រះណពានចង្ជាបឋមសូមនំអន់កាយថ្វាយបង្គំចំពោះបត្រៃរតទាំង3ដោយសេចក្តីគោរពនិងសូមអភិវន្ទនកិច្ចចំពោះប្រធានតារាគ្រប់ព្រះអង្គក៏ដូចជាព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមទាំងក្នុងនិងក្រៅប្រទេសដោយសេចក្តីរាប់អាននិងសូមធ្វើការចម្រើនពរដល់ពុទ្ធបរិស័ទសប្បុរសស្រីប្រុសទាំងអស់ដែលបានកំពុងតែធ្វើការទស្សនាការផ្សាយបន្តផ្ទាល់ដែលផ្សាយចេញពី account Facebook Vipassana Montanibot ហើយដែលពុទ្ធបរិស័ទទាំងអស់តែងតែតាមដានទស្សនាក៏ដូចជាតាមដានស្ដាប់អញ្ចឹងសម្រាប់រាត្រីថ្ងៃនេះជារាត្រីថ្ងៃប្រហោះ1300ខែចែកឆ្នាំកុលឯកស័កពុទ្ធសករាជ2562ត្រូវនឹងថ្ងៃទី2ខែឧសភាគ្រិស្តសករាជ2019អញ្ចឹងរាត្រីនេះយើងបន្តការដោះស្រាយសំណួរពុទ្ធបរិស័ទបន្តទៀតដោយសារនៅសល់សំណួរច្រើនដែរអញ្ចឹងយើងដោះស្រាយតាមលំដាប់លំដោយនៃសំណួរនោះសួរតាំងពីថ្ងៃឡាយថ្ងៃមើលថ្ងៃសមិញថ្ងៃពុទ្ធអង្គារតែសំណួរហ្នឹងគឺសួរតាំងពីថ្ងៃអង្គារហើយដោយសារអ៊ីនធឺណិតហ្នឹងវាដាច់ទៅដល់ចឹងទៅมันបានឆ្លើយណាมันបានឆ្លើយបន្តនៅសំណួរហ្នឹងទេអញ្ចឹងសម្រាប់រាត្រីនេះនឹងធ្វើការបកស្រាយសំណួរពីរឿងអ្នកបំពេញបុណ្យឬក៏ហៅថាអ្នកធ្វើបុណ្យអ្នកធ្វើបុណ្យយកមុខនិងអ្នកធ្វើបុណ្យពិតប្រាកដតើបានអានិសង្ឃខុសគ្នាបែបម៉េចហើយលក្ខណៈនៃការធ្វើបន់យកមុខហ្នឹងវាពេញជាបន់ដែរទេក្នុងសំណួរហ្នឹងគឺចង់សួរអំពីលក្ខណៈការធ្វើបន់យកមុខមាត់និងការធ្វើបន់ដោយការលះបង់ពិតប្រាកដក្នុងការជួយអ្នកដទៃឬក៏ធ្វើសេចក្តីល្អអញ្ចឹង
យើងឃើញថាការបំពេញបន់នេះយើងឃើញវាមានសន្តានផ្នែកច្រើនណាអ្នកដែលធ្វើ អ្នកដែលធ្វើបន់ហ្នឹងគឺមានលក្ខណៈផ្សេងផ្សេងគ្នាច្រើននៅក្នុងការបំពេញទៅតាមទីស្ថានផ្សេងផ្សេងតាមតំបន់រៀងរៀងខ្លួនអញ្ចឹងទៅពេលខ្លះធ្វើតាមទម្លាប់ពេលខ្លះទៅក៏ធ្វើតាមកិច្ចក្បួនច្បាប់អញ្ចឹងវាមានតែពីរឯងណាវាមានតែធ្វើតាមច្បាប់និងធ្វើតាមទម្លាប់អត់ដៃសន្ត្រានឹងរវល់គិតតាមរវល់ចុះអញ្ចឹងប៉ុននេះយើងឃើញថាយើងបានធ្វើជារឿយរឿយមកហើយអ្នកខ្លះក៏យល់អំពីអត្តន័យប៉ុនអ្នកខ្លះក៏មិនទាន់យល់ថាអ្វីទៅជាប៉ុនណាអត់ទាន់យល់មានខ្លះក៏យល់មានខ្លះក៏មិនយល់ចឹងទៅចឹងយើងឃើញថាការធ្វើបន់ហ្នឹងចាំមិនយើងនិយាយឲ្យខ្លីទៅថាអ្នកខ្លះធ្វើបន់ច្រើននេះប៉ុន្តែនៅតែមិនស្គាល់អ្វីទៅជាលក្ខណៈរបស់បន់ពិតប្រាកដពេលខ្លះទៅធ្វើតាមតាមគ្នាតតគ្នាចឹងទៅអត់ដឹងថាអ្វីទៅតែជាបន់ដែលឲ្យឈ្មោះថាជាលក្ខណៈបន់នោះណាបន់ពិតប្រាកដអញ្ចឹងយើងត្រូវស្គាល់ពាក្យថាអ្វីទៅជាបន់ណាអ្វីទៅជាបន់ពាក្យថាបន់ហ្នឹងគឺវាមកពាក្យថាបញ្ញាណាបញ្ញាមានសេចក្តីថាការពេញណាពេញពេញក្នុងទីហ្នឹងគឺសំដៅទៅលើពេញដោយសេចក្តីល្អអញ្ចឹងបានមានបទភាសាបាលីលោកពោលថាពេញដោយសេចក្តីល្អសេចក្តីស្អាតស្អាតនៅកាយស្អាតនៅវាចាស្អាតនៅចិត្តហៅថាកាយវិសោចយៈស្អាតកាយបានន័យថាការប្រព្រឹត្តទង្វើល្អវិជ័យវសោជយៈស្អាតដោយសំសំដីសំដីល្អទី3មโนវសោជយៈស្អាតចិត្តអញ្ចឹងស្អាតទាំង3នេះឲ្យឈ្មោះថាបុណ្យណាឬក៏ដែលប្រົບឡើងសំខាន់ទៅទៀតហ្នឹងលោកបដោតតន័យក្តោបនៃរួមធំជាងគេបំផុតហ្នឹងគឺកើតចេញពីចេតនាបរិសុទ្ធនៅក្នុងចិត្តតែអញ្ចឹងបានលោកប្រើពាក្យមួយឃ្លាទៀតលោកថាសន្តានੰបុណាតិសោភាតិតិបញ្ញាកុសលធម៌ឯណាឬរាល់ទង្វើល្អឯណាណែដែលធ្វើហ្នឹងកុសលធម៌ហ្នឹងដែលសម្រេចទៅជាបុណ្យបានកុសលធម៌នោះគឺលុះត្រាតែវាស្ដែងចេញពីចិត្តដ៏បរិសុទ្ធចិត្តស្អាតណែធម្មជាតិនៃចិត្តស្អាតចិត្តបរិសុទ្ធធម្មជាតិនោះឈ្មោះថាបុណ្យអញ្ចឹងការធ្វើបុណ្យនេះអញ្ចឹងបានធម្មកថាផ្សេងផ្សេងក៏លោកចេះតែសំដែងអញ្ចឹងទៅដែរថាបុណ្យកើតឡើងព្រោះចេតនា3បញ្ញាចេតនាពុព្វចេតនាចេតនាជ្រះថ្លាមុននឹងធ្វើពុព្វចេតនាហើយមញ្ញាចេតនាចេតនាតែជ្រះថ្លាកំពុងតែធ្វើកិច្ចការជាកុសលជាសេចក្តីល្អនឹងដល់ទី3អបរាប្រចេតនាធ្វើហើយត្រេកអរតាមក្រោយទៀតអញ្ចឹង
ចេតនានឹងវាស្ដែងចេញពីចិត្តស្អាតចិត្តបរិសុទ្ធនឹងហើយចេតនានឹងគឺបានន័យថាចិត្តដែលប្រកងឡើងក្នុងការធ្វើអ្វីមួយឲ្យភាពត្រឹមត្រូវនិយាយងាយយល់អញ្ចឹងណានឹងហើយហៅឈ្មោះថាចេតនាជាបុណ្យចេតនាជាបាបអញ្ចឹងកាលណាចេតនាក្នុងផ្លូវល្អវាជាទួកុសលធម៌ដែលយើងហៅថាបុណ្យនោះមកថាចេតនានឹងក្នុងផ្លូវអាក្រក់ចេតនានោះវាជាអកុសលធម៌មិនតែជាអំពើបាបឬក៏ជាទង្វើអាក្រក់ណាទង្វើអាក្រក់អញ្ចឹងហើយយើងឃើញថាការបំពេញបុណ្យនេះយើងឃើញថាវាមិនជាពិបាកប៉ុន្តែបើយើងមិនបានយល់ពីលក្ខណៈនៃការធ្វើបុណ្យគឺយើងធ្វើបុណ្យមិនសូវត្រូវទេហើយមិនសូវចាំបុណ្យមិនសូវបានបុណ្យច្រើនទេអញ្ចឹងហើយបានម្ចាស់សំណួរដែលគាត់បានសួរអំពីតើអ្នកធ្វើបុណ្យយកមុខហ្នឹងហើយនឹងអ្នកធ្វើបុណ្យពិតហ្នឹងវាខុសគ្នាយ៉ាងម៉េចហើយបានអានិសង្ឃវាខុសគ្នាយ៉ាងម៉េចទៅយើងនិយាយពីខាងដើមមិញអាត្មាបកស្រាយពីពាក្យបុណ្យនោះឲ្យយល់សិនមុននឹងកាត់អត្តន័យចំពោះបុណ្យយកមុខនិងបុណ្យពិតប្រកបណាអញ្ចឹងនៅក្នុងលក្ខណៈដែលយើងត្រូវស្គាល់អំពីបុណ្យហ្នឹងសិនអញ្ចឹងសង្ខេបនៃមកវិញអ្វីទៅថាជាបុណ្យនេះគឺសំដៅទៅលើសេចក្តីល្អសេចក្តីស្អាតសេចក្តីត្រឹមត្រូវណាដែលប្រព្រឹត្តល្អដោយកាយដោយវាចាដោយចិត្តហើយឈ្មោះថាបុណ្យយើងងាយយល់សម្រាប់អ្នករៀនសម្រាប់អ្នកមិនសិក្សាអីអាហ្នឹងយើងថាមិនទាន់យល់ប៉ុន្តែបើសម្រាប់អ្នកសិក្សារៀនសូត្រយើងយល់ហើយថាសេចក្តីស្អាតកាយសំដៅទៅលើអីខ្លះស្អាតកាយសំដៅទៅលើការមិនបៀតបៀនអ្នកដទៃដោយទះតបដោយវាយប្រហារដោយដំបងដោយសត្រាវុធផ្សេងៗនេះបង្ករបួសស្នាមដល់គេឬក៏ប្រហារអ្នកដទៃឲ្យវិនាសដោយខ្លួនណាទាំងមនុស្សទាំងសត្វហ្នឹងគឺធ្វើការសម្លាប់អ្នកដទៃអញ្ចឹងវាចាអាហ្នឹងណាសេចក្តីស្អាតកាយគឺវាចាការកាប់សម្លាប់ការបៀតបៀនជនដទៃឬក៏សត្វដទៃទី2សេចក្តីល្អដោយកាយទី2គឺជាបុគ្គលដែលមិនមាននៅការប្រព្រឹត្តនៅទង្វើអាក្រក់វាចានៅសេចក្តីអាក្រក់នេះវាចានៅសេចក្តីអាក្រក់ហ្នឹងគឺវាចានៅការលួចគេងប្រវាញ់ឆក់ប្លន់គៀបសង្កត់ណាដើម្បីយករបស់គេមកធ្វើជារបស់ខ្លួនអត់ទេអញ្ចឹងអាការលួចឆក់ប្លន់ប្រព្រឹត្តកັບគេងអ្នកដតីដើម្បីជាប្រយោជន៍តខ្លួននេះគឺត្រូវតែលះបង់ភាសាធម៌ថាអត្តនេទានគឺការលួចទ្រព្យរបស់អ្នកដតីអញ្ចឹងអ្នកដែលមានបុណ្យក្នុងខ្លួនណាមិនបន់នេះវានៅកាយវិជាចិត្តរបស់យើងប៉ុន្តែយើងវាផ្លិចច្រើនដាររបន់ផ្សងបន់ទៅទីផ្សេងផ្សេងតែផ្លិចថាបន់នេះវាកើតចេញពីចេតនារបស់ខ្លួនយើងរាល់ថ្ងៃអញ្ចឹងបានបរិស័ទរាល់ថ្ងៃនេះអត់សូវតន់យល់ពីលក្ខណៈបន់ប្រតិអត់តន់សូវយល់ណាហើយដល់អត់តន់សូវយល់ពីបន់ហ្នឹងហើយបានអ្នកខ្លះធ្វើបន់រាប់ឆ្នាំហើយវារស់សុខមិនឃើញរស់ចម្រើនវាមិនកើតដោយសារយើងអត់ស្គាល់អ្វីថាជាបន់ប្រតិនេះដល់អញ្ចឹងទៅយើងលះបង់ការកេងប្រវាញ់កឹបកេងគៀបសង្កត់លួចឆក់ប្លន់អ្នកដតីចោលទៅអ្វីដែលធ្វើឲ្យប៉ះពាល់ដល់អ្នកដតីបៀតបៀនអ្នកដតីហ្នឹងគឺយើងធ្វើឲ្យអ្នកដតីណាដែលគេវិនាសអន្តរាយប្រយោជន៍ព្រោះតែយើងឬក៏ទ្រព្យសម្បត្តិព្រោះតែយើងវាបង់ចោលហ្នឹងឈ្មោះថាបន់ហើយណាឈ្មោះថាអ្នកមានបន់ហើយ
ទី3វាចាកការប្រព្រឹត្តខុសភាពផិតក្បត់ណាភាពផិតក្បត់មានប្តីស្មោះត្រង់ជាមួយប្តីមានប្រពន្ធស្មោះត្រង់ជាមួយប្រពន្ធអញ្ចឹងទៅណាបើសិនជាមិនតាន់មានទេយើងស្រឡាញ់គ្នាដោយភាពស្មោះស្ម័គ្រចូលស្តីដណ្ដឹងយកគ្នាដោយភាពត្រឹមត្រូវមិនមានការផិតក្បត់ពីមួយទៅមួយអាហ្នឹងហើយគឺជាបន់ហើយព្រះសម្មាសម្ពុទ្ធថាណាសេចក្តីស្អាតកាយណាហ្នឹង3យ៉ាងហ្នឹងដល់តែស្អាតសម្ដីបន់ទី2ស្អាតសម្ដីគឺសំដៅទៅលើសម្ដីដែលមិននិយាយកុហកភូតផលបោកប្រាស់អ្នកដទៃទី2ស្អាតសម្ដីទី2គឺជាសម្ដីដែលមិនប្រព្រឹត្តក្នុងកិរិយាអុចអាលញុះញង់អ្នកដទៃណាដែលមិនអុចអាលញុះញង់អ្នកដទៃហើយយើងងល់ថ្ងៃហ្នឹងអាសម្ដីហ្នឹងពេញនិយមអាឆ្កឹះឆ្កៀលគ្នាអុចអាលគ្នាអាហ្នឹងពេញនិយមអាណែមិនថាលោកសង្ឃមិនថាយាយជីមិនថាតាចាមិនថាអ្នកតាមវត្តមិនថាអ្នកមិននៅក្នុងវត្តអ្នកនៅក្រៅវត្តអីហ្នឹងអាសម្ដីអុចអាឆ្កឹះឆ្កៀលគ្នាហ្នឹងគឺពេញនិយមអាអញ្ចឹងអានេះមិនមែនសាងបន់ណាសាសាងបាបតាអាហ្នឹងឯងត្រង់ហ្នឹងឯងដល់សម្គាល់បន់សម្គាល់ត្រង់មេគ្រូឬលោកសោធរលោកទេសនាមនុស្សទៅជុំគ្នាច្រើនទៅសម្គាល់យកបន់នឹងទៅវិញប៉ុន្តែបន់ពិតប្រកបដោយព្រះសម្មាសម្ពុទ្ធព្រះអង្គលោកសំដែងនេះគឺបន់នៅក្នុងខ្លួនយើងរាល់ថ្ងៃនេះកាយវាចាចិត្តរបស់ខ្លួនយើងរាល់ថ្ងៃប៉ុន្តែយើងអត់ទេណាទៅសម្លឹងបន់ខាងក្រៅភ្លេចបន់ខាងក្នុងខ្លួនឯងអញ្ចឹងហើយវាទៅប្រព្រឹត្តបាបហើយសម្គាល់ថាបន់ទៅវិញតែផ្ទុយគ្នាផ្ទុយគ្នាហើយដល់អញ្ចឹងទៅត្រូវវាបង់មកយើងអ្នកដែលធ្វើល្អធ្វើបន់ត្រូវវាបង់សម្ដីពូតផលកុហកសម្ដីបោកប្រាស់អ្នកដតីហ្នឹងសម្ដីញុះញង់អុចអាលធ្វើឲ្យអ្នកដតីវិនិច្ឆ័យឬក៏អន្តរាយដោយសារយើងគឺត្រូវលះបង់សម្ដីស្អាតទី3វាចាក់នៅសម្ដីត្រគោះបោះបោកជេរបតិចផ្ដាសាប្រមាថមើលងាយណាពាក្យអញឯងណាប្រមាថផ្ដាសាគេដាក់ទំនាយគេអាត្រូវក្របមីនទៀះបាញ់អារលាយណាមីត្រូវមីនឬក៏អាត្រូវក្របអាងាប់ចេះមីប្រកាច់ចុះអីហ្នឹងអានេះសិតតែពាក្យអខកណាឬក៏ម៉ែឪអញ្ចឹងជេរកូនជេរចៅចាំមកគេសួរមានអ្នកដែលធ្លាប់សួរពីមុនមកក៏ខ្ញុំមិនអាចមកធ្វើនៅកម្មវិធីវិទ្យុប្រហែលឆ្នាំមុននោះមានកូនគេសួរថាម៉ែឪជាអ្នកមានគុណចុះបើសិនជាម៉ែឪហ្នឹងគាត់សម្ដីអាក្រក់ជេរកូនប្រមាថកូនគាត់អាងថាគាត់ជាអ្នកមានគុណហ្នឹងតើម៉ែឪហ្នឹងបាបឯអត់ព្រោះម៉ែឪខ្លាំងថាมันបាបឯព្រោះជាម៉ែជាឪនៃកូនអញ្ចឹងហើយมันបាបឯអញ្ចឹងហើយគ្មានតោឯនេះកូនជេរម៉ែឪมันមានតោហើយកូនហ្នឹងក៏ចូលកម្មវិធីអាត្មាហ្នឹងតែចូលមកព្រោះអាត្មាកម្មវិធីគឺការនៅវិជូនឹងគឺផ្សាយផ្ទាល់អញ្ចឹងដោះស្រាយឆ្លើយសំណួរផ្ទាល់អញ្ចឹងអត់សម្ដែងធေါ်តែម្នាក់ឯងគឺឆ្លើយសំណួរអញ្ចឹងហើយដល់អញ្ចឹងទៅកូននឹងសួរថាចុះប្រម៉ែឪនឹងសម្ដីអាក្រក់ជេរប្រមាថកូនអញ្ចឹងតើម៉ែឪនឹងបាបទេមានទោសទេហើយម៉ែឪខ្លួនគាត់នឹងគាត់ថាមិនបាបទេព្រោះអាចសិតថាជាម៉ែឪបកកើតកូន
វាមិនមែនចឹងទេថងណាស់បែរមកឲ្យភាកច្រើនហ្នឹងគឺប្រព្រឹត្តខុសខ្លួនឯងអត់ដឹងទេដោយអាងថាខ្លួនឯងជាអ្នកមានគុណលើគេអាងខ្លួនឯងជាអ្នកបកកើតគេអញ្ចឹងហើយអាងសិតធ្វើអីតាមអំពើចិត្តដោយភ្លេចគិតពីបាបបន្តអស់អ្នកអាងសិតអាងជាធំហើយប៉ុន្តែបាបនេះវាមិនគិតទេអញ្ចឹងហើយបានថារឿងបន់រឿងបាបរឿងគុណរឿងតោះវាមិនមែនធ្វើគុណហើយធ្វើបាបយកបាបមកបិទមុខយកបន់មកបិទមុខប៉ុន្តែការធ្វើបាបនេះវាអត់ត្រូវទេវាអត់ត្រូវទេបន់គឺបន់បាបគឺបាបគុណគឺគុណតោះគឺតោះអញ្ចឹងលក្ខណៈថាម្ដាយឪពុកជេរកូនចៅប្រមាថកូនចៅអញ្ចឹងតើម្ដាយឪពុកហ្នឹងមានតោះទេបាបទេថាបាបម៉ែអើនឹងបាបដែរមិនមែនធ្វើបន់ណាធ្វើបាបតើហើយបើនិយាយពីតួនាទីពុកម្ដាយវិញណែនាំបដៅកូនចៅប៉ាប៉ានិវេរិនតេហាមកូនមិនឲ្យធ្វើសេចក្តីអាក្រក់នេះមិនឲ្យធ្វើសេចក្តីអាក្រក់កល្យានណេនិវេសិនតេឲ្យដឹកនាំកូនណែនាំកូនឲ្យធ្វើសេចក្តីល្អហើយចុះបើយើងប្រើសម្ដីឲ្យតាំងអាងថាទេជេបតៈជេបចោនឹងបដៅកូនណាអាហ្នឹងមិនមែនពាក្យបដៅទេអាហ្នឹងគេថាពាក្យប្រមាថមើងងាយណេទោះបីពាក្យហ្នឹងនិយាយជេរប្រមាថក្នុងពាក្យណែនាំក៏មិនមែនជាពាក្យណែនាំចឹងបើអញ្ចឹងគ្រប់សាលាទាំងអស់គ្រប់ក្រសួងស្ថាប័នហ្នឹងគឺបដៅហ្នឹងគឺគិតទៅពីជេរហ្នឹងឈ្មោះថាបដៅហ្នឹងមិនមែនចឹងទេគឺជាព្រោះសវាចាវាចាអាក្រក់ដែលព្រះសម្មាសម្ពុទ្ធលោកថាជាវាចាលាមកវាចាដែលគប្បីវាបងណាអញ្ចឹងអាសម្ដីដែលពោលទៅជេរប្រតិចផ្ដាសាមិនថាអ្នកដតីមិនថាកូនចៅខ្លួនឯងក៏ដោយមិនថាអ្នកតូចអ្នកធំក៏ដោយគឺព្រះសម្មាសម្ពុទ្ធលោកថាវាជាអំពើបាបវាមិនជាអំពើបន់ទេវាមិនជាគុណទេវាជាតោសនេះតោសព្រោះសម្ដីអញ្ចឹងឪពុកម្ដាយដែលជេរកូននេះមីត្រូវក្របអានទៀះបាញ់អារលាយនេះមីងឯងចេះអាហងឯងវិញចុះអានេះជាបាបរបស់ឪពុកម្ដាយខ្លួនឯងទេមិនមែនបាបកូនគឺបាបឪពុកម្ដាយខ្លួនឯងពេលខ្លះកូនមិនខុសទេឪពុកម្ដាយខ្លួនឯងហ្នឹងគឺអាងសិតជាឪពុកម្ដាយជួងកាលទៅជេរកូនទាំងត្រូវណាកូនត្រូវឯងប៉ុន្តែជេរប្រមាថកូនព្រោះកូនហ្នឹងมันបានបំពេញបំណងឲ្យខ្លួនឯងឲ្យដូចចិត្តខ្លួនឯងចង់បានហើយមនុស្សយើងពេលខ្លះគំនិតអាត្មានិយមហ៎ចង់ឲ្យដូចចិត្តខ្លួនឯងពេលខ្លះចង់ឲ្យមានកូននោះកូនឲ្យវាដូចគំនិតខ្លួនឯងដល់តែពេលដែលកូននោះវាមិនដូចគំនិតខ្លួនឯងតាំងទៅជេរស្ដីកូននឹងថាកូននឹងវាអញ្ចេះកូននឹងវាអញ្ចោអាហ្នឹងហ្នឹងវាទៅចឹងម៉ែឪនឹងសាងបាបខ្លួនឯងទេអញ្ចឹងសួរថាមានតោះឲ្យគឺមានបាបខ្លួនឯងកើតជាតិណាណាត្រូវតែគេជេរនោះឯងតើកើតក្នុងតកូលណាតកូលនឹងគឺគេជេរនោះដឹងថាក្តីឡើងមកគេជេរគេបចោលមានបានសម្ដីល្អសម្ដីកក់ក្ដៅអីទេបានសម្ដីអាក្រក់នឹងមកវិញអាហ្នឹងកម្មពីវរាណាអញ្ចឹងព្រះលោកឲ្យយើងវាបងអាសម្ដីជេរបតិចផ្ដាសាប្រមាថចឹងបានក្នុងមេរៀនដែលយើងសិក្សាក្នុងជីវិតជាប្រចាំថ្ងៃថាឲ្យមានសីលធម៌មានសុជីវធម៌អាហ្នឹងស្គាល់ខ្ពស់ស្គាល់ទាបដឹងខុសដឹងត្រូវហើយដល់យើងចេះតែធ្វើអីតាមអំពើចិត្តរបស់យើងហើយយើងថាត្រូវយើងមិនថារឿងមច្ឆាតថៈនេះគឺវាអត់ត្រឹមត្រូវទេណាអញ្ចឹងហើយអ្វីដែលយើងគប្បីយល់នេះអញ្ចឹងហើយហ្នឹងអាត្មាតិចទៀតអាត្មានិយាយដល់រឿងហ្នឹងឯងណារឿងសម្លាប់រឿងអីទាំងអស់ហ្នឹងណែព្រោះឥឡូវនេះអាត្មាចង់និយាយពីរឿងបន់ពិតប្រកបឲ្យឃើញសិនហើយចាំនិយាយពីបន់មិនពិតប្រកបហ្នឹងហើយទៅអាត្មាមកសែតហ្នឹងទៅមកកំ pl ែហ្នឹងកំប្រួយណា
ដល់10ម៉ោងហ្នឹងក្លែ10ម៉ោងឲ្យអស់រឿងទៀតអឺចឹងហើយអាត្មាឃើញថាអាបន់ដែលកើតចេញពីសម្ដីហ្នឹងយើងអត់បានរសារទេរាល់ថ្ងៃហើយបើនិយាយពីសង្គមខ្មែរយើងនេះវិញទៅទៀតពេញនិយមអារឿងជេរគ្នាប្រមាថគ្នាហ្នឹងយូយូលែងសូវមានសម្ដីសុជីវធម៌ដាក់គ្នាហើយសិតតឯងសិតតហងណាស្អីឡើងបន្តិចអាងតជេរអាងតបចោគ្នាហ្នឹងណាអត់ដឹងខុសដឹងត្រូវអ្វីទេជួនកាលខុសតិចតួចត្រូវណែនាំឲ្យល្អសោះគិតទៅពីព្រួតជេរបចោទៅជាកើតរឿងរ៉ាវធំដុំថែមទៅទៀតទៅអាហ្នឹងឯងព្រោះវាបាត់បង់វិចារណញ្ញាណខ្លួនឯងថាអ្វីគួរមិនគួរណាអឺដូច្នេះហើយនៅពេលហ្នឹងយើងត្រូវលះបង់សម្ដីអាក្រក់នឹងសម្ដីជេរបតិចផ្ដាសាចោលឈ្មោះថាយើងបានធ្វើបន់តាមផ្លូវសំសម្ដីហ៎ដល់ទៅទី4ណាទី3មិញគឺសម្ដីជេរបតិចផ្ដាសាត្រូវវាបង់ទី4គឺសម្ដីសច្ចភាពទៀងត្រង់មិនសម្ដីនិយាយទៅធ្វើឲ្យគេវង្វេងធ្វើឲ្យគេភ័ន្តច្រឡំធ្វើឲ្យគេវល់ពាក្យខ្មែរហ្នឹងថាវល់មុខដោយសារតែសម្ដីរបស់យើងនិយាយទៅអត់ទេអញ្ចឹងហើយនិយាយទៅពីគេវង្វេងឲ្យគេមានស្មារតីនិយាយទៅពេលដែលគេមានទុកឲ្យគេមានភាពរីករាយមានសេចក្តីសុខមកវិញនេះហើយជាសម្ដីបានបន់ហើយមិនឃើញគេកំពុងតែកើតទុកហើយនិយាយឲ្យគេឈឺចាប់ថែមទៀតអាគេមិនឈឺចាប់និយាយឲ្យគេឈឺចាប់អាហ្នឹងជាសម្ដីបាបហើយមិនបន់ទេអញ្ចឹងបន់ផ្លូវសម្ដីហ្នឹងគឺ4យ៉ាងហ្នឹងមួយទៀតផ្លូវចិត្តបន់ផ្លូវចិត្តបន់ផ្លូវចិត្តព្រះសម្មាសម្ពុទ្ធលោកឲ្យបុគ្គលហ្នឹងដែលជាអ្នកប្រាថ្នាសេចក្តីសុខព្រោះបន់ជាឈ្មោះនៃសេចក្តីសុខបើមានបន់មានសុខព្រោះតែយើងនេះវាអត់មានបន់ក្នុងខ្លួនហ្នឹងហើយវាមានតែបាបចូលហ្នឹងបានវាចេតកាຕົកចេតតែមិនបានសុកហើយដល់ទៅនិយាយរឿងបន់និយាយទៅនោះទៅដុតធូបទៅសែនប្រេងទៅបួងសួងទៅអង្វរកទៅស្រោចទឹកអីណានោះវិញទៅសម្គាល់ថាបន់អញ្ចឹងទៅវិញថាវាមិនបានសុកបើតោះថាធ្វើបន់យូរយូរវាមិនបានអីមកតាមពិតខ្លួនយើងវាមិនស្គាល់ពីតម្លៃបន់ខ្លួនឯងនេះបន់ខ្លួនឯងថាតើអ្វីទៅជាបន់ពិតប្រាកដអញ្ចឹងអាត្មាខ្ញុំកណានេះបញ្យលអ្នកដែលយល់ក៏យល់ចុះប៉ុន្តែសម្រាប់ឆ្លើយនេះសម្រាប់ម្ចាស់សំណួរក៏ដូចជាឲ្យពុទ្ធបរិស័ទទាំងអស់បានយល់ដឹងទាំងអស់គ្នាអំពីបន់ពិតប្រាកដអញ្ចឹងបន់តាមផ្លូវចិត្តនេះបន់តាមផ្លូវចិត្តព្រះសម្មាសម្ពុទ្ធឲ្យយើងលះនៅចិត្តណាច្រណែនចិត្តគ្នានេះចិត្តព្យាបាទអ្នកដតីណាចិត្តច្រណែនចិត្តគ្នានេះព្យាបាទអ្នកដតីឲ្យលះបង់ចោលទៅមួយទៀតលះបង់ការសន្សំទោសអ្នកដតីអភិជាណាអភិជានិងព្យាបាទអភិជានឹងគឺការរំីសម្លឹងចង់បានប្រយោជន៍ពីអ្នកដតីមកខ្លួនសម្លឹងកោយគុណចាំចាប់ទោសកំហុសអ្នកដតីរោរឿងអ្នកដតីអាកំណត់ដែលមានកំណត់បែបហ្នឹងទៅលះបង់ការដែលមាននៅព្យាបាទដោយចិត្តដែលចំណែនឈ្នានេះចង់គំនុំគុំគួនព្យាបាទអ្នកដតីហ្នឹងគឺបន់តាមផ្លូវចិត្តហ្នឹងគឺត្រូវលះបង់អាចិតនឹងចោលទៅណាត្រូវមានចិត្តមេត្តាណាស្រឡាញ់រាប់អានចង់ឲ្យគេបានសុខឃើញគេកើតទុក្ខមានទឹកចិត្តអាណិតអាសូរឃើញគេបានល្អបានថ្កុំថ្កើងគឺរីករាយជាមួយគេមិនឃើញគេកើតទុក្ខទៅពេបជ្រាយគេណាទៅជិះជាន់គេថែមទៀតឃើញគេល្អឃើញគេមានបានឃើញគេត្រឹមទៅមិនត្រេកអរគេទៅចិត្តណែនគេឆ្កឹះឆ្កៀលគេទៅរោរឿងគេអាហ្នឹងវាមិនឈ្មោះថាការធ្វើបន់ទេណែមិនឈ្មោះថាការធ្វើបន់ទេ
អញ្ចឹងបនតាមផ្លូវចិត្តហ្នឹងយើងឃើញហើយដល់យើងអត់យល់ពីបនឃើញដល់អញ្ចឹងជីវិតប្រចាំថ្ងៃបនវាអត់នៅក្នុងខ្លួនយើងណាអាងតែបនទៅជុំគ្នាវត្តបនទៅគ្រងបនមានលោកសោតធរមានលោកទេសនាមានមីក្រូអីអាហ្នឹងបានទៅជាសម្គាល់ថាបនទៅវិញតាំប៉ុន្តែមិនមែនទេអាហ្នឹងបនឯងប៉ុនបនខាងក្រៅប៉ុន្តែបនពិតប្រកបនេះដោយអាត្មាបានប្រគេននឹងជម្រាបជូនហ្នឹងគឺបនដែលព្រះសម្មាសម្ពុទ្ធលោកក្តោបនៃសំខាន់គឺបនដែលកើតពីការស្អាតកាយស្អាតសម្ដីនិងស្អាតចិត្តអានេះហើយជាបនពិតប្រកបហើយកាយនិងវាចានិងចិត្តហ្នឹងវានៅឯណាវានៅអត្តភាពរបស់យើងនេះដល់តែយើងក៏អត់បានរក្សាបនថាមនុស្សអត់បនណាមានតែបាបបញ្ចូលមកបានថ្ងៃមួយយប់ភាកច្រើនបញ្ចូលតែបាបអត់រក្សាបនដល់តែអត់មានបនមិនជីវិតនឹងវាជាតែក្តៅក្រហាយជាតែមិនសុខហើយជាតែបន្តហើយការពុទ្ធសាសនាធ្វើបនធ្វើកុសលវាមិនបានសុខឲ្យសោះដីប្រពន្ធត្រូវគ្នាកូនចៅត្រូវគ្នាការងារជាតែមានអ្នកចំណែនឈ្នានេះគ្នាធ្វើបនទៅអីបនទៅជួយអញសោះប៉ុន្តែយើងគ្រប់គ្នានេះយើងអត់មានសន្សំចិត្តបននេះគឺសន្សំតែចិត្តបាបសន្សំតែទង្វើបាបយើងឃើញក្នុងសង្គមបច្ចុប្បន្នយើងសបោសបោមនុស្សអត់អាលគ្នាសបោមនុស្សចិត្តឯងឈ្នានេះគ្នាសបោមនុស្សប្រមាថមើលងាយគ្នាឃើញទេអាសបោទាំងអស់វាស្ដែងចេញវាអីមកវាស្ដែងចេញពីការប្រព្រឹត្តបាបមិនមែនប្រព្រឹត្តបន់ទេអាហ្នឹងហើយគឺមិនមែនរក្សាបន់ពិតប្រកបណាហើយដល់យើងទៅធ្វើសេចក្ដីអក្រក់ដល់អ្នកដតីណាទៅកាប់សម្លាប់ទៅលួចឆក់ប្លន់គេធ្វើឲ្យគេវិនាសយកទ្រព្យគេមកដើម្បីធ្វើមានបានខ្លួនឯងហើយតាំងទៅទៅវត្តធ្វើបន់និមន្តលោក4-500អង្គណារាប់បាននិមន្តលោកឆាន់ហើយថាអញបានបន់ហើយរួចកម្មពីវរិយអត់ទេមិនចឹងណាបាបគឺបាបបន់នៅបន់អញ្ចឹងអានេះគេថាមិនមែនជាបន់ពិតប្រកបទេណាមិនមែនបន់ពិតប្រកបទេអញ្ចឹងហើយអ្វីដែលយើងត្រូវយល់ហ្នឹងគឺអញ្ចឹងមួយទៀតគឺព្រះសម្មាសម្ពុទ្ធលោកឲ្យយើងមាននៅតថៈយល់ត្រង់ត្រូវឲ្យមាននៅការជឿនៅបន់នឹងបាបមាននៅសេចក្តីល្អក្នុងចិត្តរបស់យើងនេះត្រូវរក្សាចិត្តរបស់យើងទៅតាំងទុកក្នុងចិត្តថារាល់សេចក្តីល្អអាក្រក់អ្នកណាធ្វើអ្នកនឹងបានណាអាត្មាអញធ្វើសេចក្តីល្អអាត្មាអញនឹងបានសេចក្តីល្អអាត្មាអញទៅធ្វើឲ្យអ្នកដតីពីនេះទឹកភ្នែកអាត្មាអញនឹងបានផលមកគឺការទុកក្តៅក្រហាយព្រោះតែទង្វើរបស់អាត្មាអញដែរអញ្ចឹងហើយចិត្តហ្នឹងលោកឲ្យយើងមានការយល់ឃើញត្រង់ត្រូវអញ្ចឹងអានេះហើយជាបន់ដែលកើតតាមផ្លូវកាយផ្លូវចិត្តអានេះបន់ពិតប្រកបហើយបន់ពិតប្រកបណាបន់ពិតប្រកបណាគេទេអញ្ចឹងយើងយល់ណាអញ្ចឹងយល់ឃើញថាបន់ពិតប្រកបឃើញហើយអញ្ចឹងបនដែលមិនពិតប្រកបយើងវាឃើញដល់ងាយបាត់ទៅហើយអញ្ចឹងបននឹងវាស្ដែងជាអញ្ចឹងណាបនពិតប្រកបថាបនដែលកើតពីសេចក្តីល្អដោយកាយដោយវាចាដោយចិត្តមានបនមួយទៀតគេហៅថាបញ្ញកិរិយាវត្ថុដែលជាទីតាំងសម្រាប់បំពេញបនអានេះបនបន្តទៅទៀតអាបន់មិញនេះក្តោបនៃរួមទាំងអស់ហើយស្អាតកាយស្អាតវាចាស្អាតចិត្តនេះអញ្ចឹងអ្នកដែលមានសេចក្តីស្អាតទាំង3នេះឈ្មោះថាមនុស្សពិតផងឈ្មោះថាអ្នកមានបន់ផងបើគ្មានសេចក្តីល្អដោយកាយវាចាចិត្តនឹងទេឈ្មោះថាមនុស្សគ្មានបន់មនុស្សមានតែបាបណាអញ្ចឹងបានមនុស្សនោះវាចែកចេញជាប្រភេទមនុស្សសមនុស្សសោណា
មនុស្សពិតជាមនុស្សមនុស្សសពេតោមនុស្សសតេរឆាណោមនុស្សសនិរយកោអញ្ចឹងមនុស្សដែលមិនមាននូវសេចក្តីល្អណាមនុស្សមិនមានសេចក្តីល្អគឺបើប្រព្រឹត្តសេចក្តីអាក្រក់សាហាវខូខើពេញចិត្តទៅការបៀតបៀនកាប់សម្លាប់មនុស្សបាបហ្នឹងលោកព្រះសម្មាសម្ពុទ្ធលោករាប់ជាប្រភេទមនុស្សសនិរយកោមនុស្សនរកមានរូបរាងជាមនុស្សប៉ុន្តែចិត្តគំនិតជាសត្វនរកសាហាវខូខើអមួយទៀតមនុស្សដែលប្រព្រឹត្តនៅភាពលោភលន់កេងប្រវ័ញ្ចគៀបសង្កត់ណាបំផ្លាញអ្នកដទៃដើម្បីភាពមានបានរបស់ខ្លួនឯងអាហ្នឹងគេហៅថាមនុស្សសពេតោស្រែកឃ្លានមានបានមិនចេះចប់ចេះហើយណាធ្វើឲ្យគេទឹកភ្នែកធ្វើឲ្យគេក្តៅក្រហាយព្រោះតែសេចក្តីល្មោបក្នុងភាពមានបានរបស់ខ្លួនឯងណាបើមានបានដោយសមាជីវោដោយសុចរិតទេធរវាអត់អីទេប៉ុន្តែការមានបានទៅដោយការកេងប្រវ័ញ្ចគៀបសង្កត់គេដើម្បីធ្វើមានបានខ្លួនឯងអានឹងលោកហៅថាមនុស្សសពេតោមានរូបរាងកាយជាមនុស្សណាប៉ុន្តែចិត្តគំនិតជាសត្វប្រែតណាជាសត្វប្រែតមួយទៀតអ្នកដែលមិនស្គាល់បុណ្យមិនស្គាល់បាបណាមិនស្គាល់គុណមិនស្គាល់ទោសប្រព្រឹត្តរស់នៅអនាចារដូចជាសត្វធាតហៅថាមនុស្សសតេរឆានោមនុស្សដែលមានរូបរាងកាយជាមនុស្សប៉ះចិត្តគំនិតដូចជាសត្វទេរឆានអត់ស្គាល់គុណស្គាល់ទោសស្គាល់គុណម៉ែគុណឪគុណគ្រូអាចារ្យឬក៏គុណសេចក្តីល្អអ្នកដតីណាទេណាដូចជាសត្វទេរឆានអាហ្នឹងគេថាមនុស្សសត្វទេរឆានណោមានអត្តភាពជាមនុស្សប៉ុន្តែចិត្តគំនិតជាសត្វទេរឆានដល់មនុស្សសាក់មនុស្សសោមនុស្សពិតប្រកបដែលមានភាវៈជាមនុស្សពិតជាមនុស្សគឺមនុស្សមានបុណ្យមិញស្អាតកាយស្អាតវាចាស្អាតចិត្តអាហ្នឹងគេថាមនុស្សសាក់មនុស្សសោមនុស្សមានអត្តភាពពេញភាវៈជាមនុស្សហើយគេថាមនុស្សបរិបោដោយមនុស្សពិតគេថាមនុស្សពិតមនុស្សមិនខ្លែងខ្លាយហើយយើងសពថ្ងៃនេះមិនសូវមានមនុស្សពិតប្រមាណទេច្រើនមនុស្សគីមីច្រើនមនុស្សអាយមនុស្សខ្លែងខ្លាយណាថ្ងៃនេះអញ្ចឹងហើយរកមនុស្សពិតអត់បានអញ្ចឹងបានវាអត់សូវសុខហ៎វាសបោយៈសបោព្រីសបោបីសាចសបោអសរកាយណែវាចូលចិត្តបាបចិត្តមនុស្សហ្នឹងវាធ្វើឲ្យមនុស្សសាហាវខូខើគិតតែពីការបៀតបៀនគ្នាឆ្កឹះឆ្កៀលចំណែនគ្នានេះគ្នាសត្វតែប្រែតនរុអត់ទេអស់នេះសត្វទង្វើដែលធ្វើអំពើបាបផ្ទុយពីបុណ្យហើយដល់យើងអត់យល់ពីបុណ្យពិតប្រកបនៅត្រង់ហ្នឹងទេសំគាល់ថាបុណ្យច្រើនទៅធ្វើអស់3 4 5000និមន្តលោកឆាន់ឬក៏ចកសាងគាត់សាលាវិហារធ្វើផ្លូវខ្នល់បានបនច្រើនប៉ុណ្ណាធ្វើតែបនល្អតែមើលអាហ្នឹងសេចក្តីល្អតែមើលប៉ុន្តែល្អស៊ីមិនអត់មានខាងក្រៅមើលដូចល្អប៉ុន្តែចិត្តគំនិតនឹងការប្រព្រឹត្តបាបពេញទំហឹងកាយវាចាចិត្តប្រព្រឹត្តបាបມັນប្រព្រឹត្តបននេះអាហ្នឹងអញ្ចឹងណាវាយើងឃើញនៅក្នុងសេចក្តីពិតសម្រាប់ចំណុចហ្នឹងហើយដល់មនុស្សប្រភេទទី5លោកហៅថាមនុស្សសតេវោមនុស្សសតេវោហ្នឹងគឺសំដៅមនុស្សមានរូបរាងជាមនុស្សប៉ុន្តែចិត្តគំនិតគេដូចជាទេវតាគឺមាននៅសធាមាននៅសិលរសាសិល5រសាសិល8សិល10ចឹងទៅរសាសិលបរិបោមាននៅចាគៈណាមាននៅចាគៈហ្នឹងគឺចេះលះបង់
នៅមច្ឆរិយៈសេចក្តីកំណាញ់ខ្លួនឯងទៅជួយឈឺឆ្អែលអ្នកដតីទៅជួយអ្នកដតីទៅគេលំបាកតាមអាចគេថាកាត់កំណត់អាត្មានិយមនៃខ្លួនឯងនៃចេះអនុគ្រោះចេះជួយអ្នកដតីចាគៈដោយការឲ្យទានឬការជួយដោយសេចក្តីល្អឬក៏ជួយដោយបញ្ញាអ្នកដល់អ្នកដតីអាចារ្យកធរហ្នឹងគឺការបានន័យថាការលះបង់នៅភាពអាត្មានិយមភាពកំណាញ់ខ្លួនឯងដើម្បីទៅជួយអ្នកដតីមានសត្តមាននៅការចូលចិត្តស្ដាប់នៅការអប់រំដំបូលមានល្អល្អស្ដាប់នៅពធរអីជាដើមណាមាននៅបញ្ញាមានបញ្ញាគឺពិចារណាចេះដឹងគុណដឹងទោសស្គាល់ខុសស្គាល់ត្រូវមានរស់នៅមានសីលធម៌អាហ្នឹងគេហៅថាមនុស្សសតេវោមានរូបរាងជាមនុស្សពិតប្រាកដហើយប៉ុន្តែចិត្តកំណត់នឹងខ្ពស់ជាងមនុស្សធម្មតាគឺដូចជាចិត្តទេវតាមនុស្សវាមាន5ប្រភេទអញ្ចឹងយើងឃើញហើយឃើញច្រើនណាអាត្មាបរិយាយត្រុសទៅយើងស្ដាប់តើយកមកឆ្លោះបញ្ចាំងការពិតនៅក្នុងជីវិតឬក៏សង្គមរស់នៅរបស់យើងយើងឃើញមនុស្សប្រភេទណាខ្លះមនុស្សបន់យ៉ាងម៉េចខ្លះមនុស្សបាបយ៉ាងម៉េចខ្លះអាហ្នឹងយើងឃើញយើងរស់នៅជាមួយអ្នកមានបន់ឬក៏នៅជាមួយអ្នកដែលមានបាបយើងឃើញឆ្លោះបញ្ចាំងអំពីបន់ពិតប្រកបហ្នឹងទៅយើងនឹងឃើញថាតើអ្នកមានបន់ពិតឬក៏អ្នកអត់បន់ហ្នឹងគឺយើងអាចឆ្លោះបញ្ចាំងបានដោយបញ្ញារបស់យើងយើងសម្គាល់មើលទៅឃើញមិនឃើញពិតប្រកបហើយស្គាល់អ្នកបន់ពិតនឹងមិនបន់មិនពិតហើយនឹងអញ្ចឹងណាអានេះអ្នកដែលបន់ពិតប្រកបអ្នកដែលបន់ពិតប្រកបនោះបានអានិសង្ឃយ៉ាងម៉េចអានិសង្ឃទី1ធ្វើសេចក្តីបន់ពិតប្រកបនឹងហើយរស់នៅក្នុងជីវិតបច្ចុប្បន្នខ្លួនឯងក៏មានសេចក្តីសុខសុភមង្គលត្រជាក់ត្រជុំក្នុងជីវិតណាក្នុងបច្ចុប្បន្នអ្នកដតីដែលនៅជុំចិត្តខ្លួនឯងក៏មាននៅសេចក្តីសុខក៏មាននៅភាពកក់ក្តៅព្រោះវាអត់មានការក្តៅក្រហាយពីការសាងអំពើបាបឬក៏ប្រព្រឹត្តអាក្រក់ទៅលើអ្នកដតីណាអញ្ចឹងអ្នកដតីគេមានភាពសប្បាយរីករាយគេមានភាពសុខសាន្តព្រោះតែយើងដែរពួកយើងមិនទៅលួចគេមិនទៅបៀតបៀនមិនទៅធ្វើសេចក្តីអាក្រក់ដាក់អ្នកដតីណាទេណាអាហ្នឹងហើយយើងមាននៅសេចក្តីសុខក្នុងបច្ចុប្បន្ននឹងផងដល់ទៅបរលោកណាក៏យើងមាននៅសេចក្តីសុខកើតក្នុងកំណើតទៅមុខទៀតក៏ផុតពីកំណើតអបាយភូមិដែរមិនតែកើតនរកប្រែតសុរកាយទេរិឆានេះទេបើកើតជាមនុស្សវិញក៏កើតក្នុងតកូលដែលត្រឹមត្រូវស្អាតស្អំប្រសើរដែរអាហ្នឹងអញ្ចឹងហើយមនុស្សមានបញ្ញាស្មារតីច្រើនអញ្ចឹងទៅនឹងអ្នកមានការបំពេញបុណ្យពិតប្រាកដអោចុះអ្នកដែលធ្វើបុណ្យយកមុខនេះឥឡូវបុណ្យពិតប្រាកដយើងរកឃើញណាឥឡូវយើងនិយាយពីអ្នកធ្វើបុណ្យមិនពិតប្រាកដធ្វើបន់យកមុខទៅវិញពាក្យថាធ្វើបន់យកមុខហ្នឹងវាបានន័យថាយើងនិយាយឲ្យងាយយល់ទៅវាមិនមែនចង់បានបន់ទេចង់បានតែមុខចាំមិនបានចង់បានមុខបើមុខមានទៅហើយហ្នឹងបើថាអ្នកអត់មុខទៅគេចង់បានមុខចាំធ្វើបន់មិនទៅធ្វើបន់យកមុខធ្វើបន់យកមុខហ្នឹងគឺធ្វើបន់មិនមែនចង់បានបន់មកវិញគឺទៀមទាការសរសើរពីអ្នកដតីឲ្យឃើញថាខ្លួនឯងជាអ្នកលះបង់ឬក៏អ្នកជួយគេណែធ្វើបន់ហ្នឹងហ៎គឺយកមុខទៅចូលបន់ហ្នឹងគឺមិនមែនចូលឲ្យទឹកចិត្តពិតប្រកបទេចូលហ្នឹងសម្លឹងឃើញប្រយោជន៍ពីការចូលហ្នឹងមកវិញអាហ្នឹងគេថាធ្វើបន់ពាក្យចាស់ថាហត់ទឹកសម្លឹងការណែហត់ទឹកសម្លឹងការມັນស្មោះត្រង់ទៅធ្វើបន់ប្រណាំងប្រជែងគ្នាអូ
អោះនោះចូល500ខ្ញុំខ្ញុំចូល1000មកឲ្យចាញ់វាទេប៉ុន្តែមិនមែនក្នុងលក្ខណៈថាអញធ្វើដោយការលះបង់និងជួយដោយទឹកចិត្តពិតប្រាកដទេក្នុងការប្រកួតប្រជែងប្រណាំងឲ្យគេទៅសារថាឯងនឹងវាអស់ចាឯងនឹងវាក្រាន់បើធ្វើបន់យកមុខណាណាធ្វើបន់យកមុខដូចនៅក្នុងទីវត្តអារាមមួយចំនួនអញ្ចឹងចៅអធិការខ្លះមេវត្តខ្លះមិនទូទៅទេណាមួយចំនួនហ្នឹងនិយាយដោយសច្ចភាពមិនតិចទៀតនេះទេគឺអានេះនិយាយដោយសច្ចភាពរឿងដែលធ្វើបន់យកមុខហ្នឹងវត្ថុគរុភ័ណ្ឌបានន័យថាសម្ភារៈរួមទាំងអស់ក្នុងវត្តមានបច្ច័យ4បាយទឹកនំចំណីឬក៏គ្រឿងបរិខាមានទឹកដោះគោស្ករតែមីកន្ទែលមុងភួយអញ្ចឹងទៅណែទឹកត្រីទឹកស្អីវួយផ្សេងផ្សេងត្រីងៀតត្រីឆ្អើរអញ្ចឹងទៅត្រីខកំប៉ុងឲ្យមានសពបែបយ៉ាងណែដល់អញ្ចឹងទៅយើងឃើញថារដ្ឋទាំងអស់ហ្នឹងមេវត្តហ្នឹងអត់បានចែកកូនចៅក្នុងវត្តហ្នឹងឲ្យបានប្រើប្រាស់មានគ្រប់គ្រាន់ទេបានប្រមាណមកបរិស័ទគេប្រគេនមកធម្មតាជាទូទៅទម្លាប់ខ្មែរយើងច្រើនតែទៅវត្តហ្នឹងភាគច្រើនច្រើនរោមេវត្តមេកត់ណាមិនសូវរោឲ្យកូនចៅទៅពេកប៉ុកហ៎ហើយកិច្ចការទូទៅច្រើនបន្តុកបដាក់ទៅលើមេវត្តហ្នឹងអញ្ចឹងគ្រឿងបរិខាផ្សេងផ្សេងបានច្រើនមកជុំកាលយកភ្នក់ទៅទុកនៅកត់ជគ្រាចហ្នឹងជុំកាលទុកក្នុងឃ្លាំងណាប៉ុន្តែគ្រាន់តែទុកឯងមិនបានយកមកចែកដល់ភិក្ខុផងដែលនៅក្នុងអាវាសជាមួយនឹងឲ្យបានប្រើប្រាស់គ្រប់គ្រាន់អង្គណាមានអង្គណាខ្វះឲ្យអត់បានមើលឯងគឺក្នុងគោបំណងនឹងប្រមូលឲ្យបានទុកច្រើនហ្នឹងយកទៅដើរធ្វើដើរចែកអំណោយឲ្យគេណាឲ្យគេចែកអំណោយឲ្យគេទៅធ្វើដើរទូសពរសធទៅចែកអ្នកអីណាក្រណាឬក៏ទៅដើរទៅចូលជាមួយនឹងសមាគមសប្បុរសធម៌ណាមួយឬក៏ទៅចូលខាងកកបាត់ខំប្រមូលទៅហើយអង្គប្រមាណបេមីប្រមាណកែមានសម្ភារៈមុងកតេលខ្នើយយកទៅហើយអូមានមុខមានមាត់ណាទៅចូលអបបច្ច័យក៏ចូលមនុស្សធម៌នឹងបណេះលៀនបណេះលៀនប៉ុន្តែលោកនៅវត្តខ្លួនឯងនោះហោតែចង្ហាន់ឆាន់ចង់គ្រប់ផងណាលោកនៅក្នុងវត្តណែកូនចៅនៅក្រុមមកគាត់មកសម្ភារៈនោះអត់ទាំងមានប្រាគ្រប់គ្រាន់ផងប៉ុន្តែមេវត្តនោះប្រមូលយកទៅធ្វើសប្បុរសធម៌ផ្សេងផ្សេងហើយធ្វើនោះមិនមែនធ្វើដោយចិត្តស្មោះក្នុងគោលបំណងនោះគឺដើម្បីយកមុខនឹងឯងថាលោកនឹងមានចិត្តណាណែព្រះអង្គនឹងចិត្តល្អណាចេះជួយគេជួយឯងប៉ុន្តែអ្នកនៅជាមួយនោះចង់ដាច់ខ្យល់ងាប់ហើយណែអាហ្នឹងឯងគេថាធ្វើបន់យកមុខតែបន់យកមុខអមួយទៀតដូចជាមេស្ថាប័នណាមួយឬក៏ក្រុមហ៊ុនណាមួយចង់ធ្វើបន់ដល់ធ្វើបន់ខ្លួនឯងចេញតែ500ឯងបន់ចំណាយអស់10000អញ្ចឹងទៅដាក់កម្រិតឲ្យកូនចៅណាម្នាក់ត្រូវយក500ឬក៏ចូលមកដើម្បីធ្វើបន់នឹងឲ្យធំប៉ុន្តែខ្លួនឯងហ្នឹងมันបានធ្វើឲ្យធំជាងគេទេយកពីរបស់គេមកទេប៉ុន្តែដល់តែមានមុខយកមុខខ្លួនឯងតែខ្លួនឯងអ្នកផ្ដើមធ្វើអញ្ចេះធ្វើអញ្ចោះប៉ះតាមពិតរបស់គេទាំងអស់តាមពិតរបស់គេទាំងអស់មិនមែនរបស់ខ្លួនឯង
ខ្លួនឯងទីងទួចឯងហើយយកមុខតែម្នាក់ឯងអាហ្នឹងអាតែធ្វើប៉ុនយកមុខហើយដល់ធ្វើប៉ុនយកមុខអញ្ចឹងមានតែសុបាយអីវាបានភាពក្តៅក្រហាយពីអ្នកនៅជុំវិញខ្លួនខ្លួនឯងធ្វើហើយបើមិនបានសំប្រកបដោយតែចង់បានមុខមាត់នឹងមកវិញចាំមើលក្តៅក្រហាយមកមិនសូវជាសុខទេគឺក្តៅក្រហាយអញខំជួយគេចង្អប់អញខំធ្វើចង្អប់មានអាណាមើលឃើញគុណមើលឃើញសេចក្តីល្អអញសោះបើតាមពិតយើងធ្វើដើម្បីទៀមទាប្រយោជន៍មកវិញដល់មិនបានតាំងមួម៉ៅក្តៅក្រហាយដូចអ្នកខ្លះចឹងទៅវត្តទៅអារាមទៅធ្វើបុណ្យដើម្បីជាប្រយោជន៍ចឹងដល់មិនបានប្រយោជន៍ពីវត្តអារាមវិញអញឈប់ជួយឲ្យវត្តអញឈប់ចូលឲ្យវត្តហ្នឹងនេះមិនល្អអញ្ចេះមិនល្អអញ្ចោះអាហ្នឹងឯងគេថាធ្វើបុណ្យមិនប៉ិតប្រកបធ្វើបុណ្យយកមុខនេះធ្វើបុណ្យយកមុខអោះខ្លះទៀតមានអ្នកធំណាមួយទៅធ្វើកសាងក្លងទ្វារកសាងវិហារទីហោថាម្នាក់ធំមួយទៅកសាងក្លងទ្វារអញ្ចឹងចុះហើយគេសុំថាកសាងឲ្យដាក់ឈ្មោះខ្ញុំចំកដាលក្លងទ្វារហ្នឹងឲ្យគេដឹងថាហ្នឹងជាគេដំណើររបស់ខ្ញុំវាត្រូវជាគ្រាចហ្នឹងចង់លើកដំកើងគេទៀតផងមកយាយអាត្មាដាក់ឲ្យវាល្អចេះចុះទៅតែជួនកាលម្ចាស់សទ្ធាគេហ្នឹងគេមិនគិតទេប៉ុន្តែលោកមេវត្តហ្នឹងចង់យកមុខហ្នឹងហ៎ធ្វើជាអ្នកគិតគូអាត្មាដាក់ឲ្យមិនស្អាតអញ្ចឹងខ្លងទ្វារហ្នឹងឃើញតែឈ្មោះប៉ុណ្ណាណៃអញ្ចឹងទៅហ៎តើធ្វើខ្លងទ្វារឲ្យមានអ្នកធំមួយទៀតមកខ្ញុំជួយកសាងពហិហ្នឹងមួយទៀតឲ្យដាក់តែឈ្មោះខ្ញុំបានឲ្យកុំឲ្យមានអ្នកណាចូលអាហ្នឹងហើយសិតតែធ្វើបន់យកមុខហើយដើម្បីឲ្យថាឯងនឹងវាអស់ចាហើយដល់អ្នកកសាងខ្លោងទ្វារអញខំធ្វើខ្លោងទ្វារឥឡូវគេធ្វើដល់ពហិទៅទៀតមិនមែនត្រេកអមិនមែនពេញចិត្តទេចាំអញឈប់ធ្វើឲ្យវត្តហ្នឹងមានគេធ្វើអញមិនបាច់ធ្វើទៀតទេអាហ្នឹងហើយសិតតែធ្វើបន់បណ្ណាំងប្រជែងគ្នាចង់យកមុខរៀងខ្លួនពាក្យខ្មែរយើងថាអត្តរាជចង់ឲ្យតែមានមុខខ្លួនឯងមួយមួយបើមានគេពាក្យចាស់ថាភ្នំមួយមិនអាចមានខ្លាពីរណាណែអញ្ចឹងហើយចង់និយាយថាមានអញអត់គេមានគេអត់អញណែអាហ្នឹងគេមហៅធ្វើបន់ទេអាហ្នឹងនោះគេហៅថាការចំណែនឈ្នានេះគ្នាអញ្ចឹងបានអ្នកខ្លះធ្វើបន់ឆ្លោះតែគ្នាណែចំណែនតែគ្នាគេមានមុខមានមាត់ជាងអញអញខំធ្វើចងប់គ្មានអាណាលើកទៅសារគ្មានអាណាឲ្យគុណតម្លៃអីសោះណែអញ្ចឹងឈប់ធ្វើបន់ឈប់ចូលវត្តអាហ្នឹងគេថាធ្វើបន់យកមុខមិនមែនយកបន់ទេណែមិនមែនយកបន់ទេអាត្មានិយាយទូទៅនេះដោយសារម្ចាស់សំណួរគាត់ឈ្មោះសំណាងគាត់សួរពីថ្ងៃអង្គារនោះទេអាត្មាមិនចង់និយាយច្រើនទេរឿងបញ្ហាសង្គមហ្នឹងតែនិយាយទៅវាចេះថាជ្រៅទៅជ្រៅទៅហេតុអីបានអាត្មាមិនចង់និយាយច្រើនរឿងសង្គមហ្នឹងព្រោះចរិតខ្មែរយើងគេថាចរិតជាប់ល្ហុងឲ្យតែនិយាយទៅប៉ះគឺមិនបានតែម្ដងអត់ស្ដាប់ថាហេតុផលវាខុសវាត្រូវឲ្យតែប៉ះដូចអាត្មានិយាយពីថ្ងៃមុនឲ្យតែប៉ះខុសទម្លាប់ខ្លួនឯងខុសចរិតខ្លួនឯងខុសទង្វើខ្លួនឯងដឹងតែពីខឹងដឹងតែពីចេញបិចោយកមកហើយព្រួតគ្នាចេញបិចោឲ្យអត់គិតពិចារណាខុសត្រូវឯងអញ្ចឹងហើយពេលខ្លះយើងនិយាយទៅវានាំតែកើតបាបពេលខ្លះវាជ្រៅពេកទៅជួនកាលទៅអ្នកដែលមានខ្លួនហ្នឹងគេខឹងតែយើងទៅទៀតអាត្មាមិនខ្លាចគេខឹងទេនិយាយនេះនិយាយមិនខ្លាចគេខឹងទេប៉ុន្តែនិយាយដោយការអាណិតនៃការអាណិតទៅទេបានចេះតែនិយាយទៅនឹងអ្នកខឹងនេះក៏ខឹងទៅរឿងរបស់អ្នកខឹងហ្នឹងទេយើងអ្នកជួយគឺយើងដឹងតែវាជួយរឿងផ្លូវខុសផ្លូវត្រូវយើងអ្នកបង្ហាញរឿងដើរទៅមិនទៅរឿងរបស់គេដូចប្រពុតអញ្ចឹងណាព្រះអង្គជួយតែអ្នកដែលជួយបានអ្នកជួយមិនបានហ្នឹងតាមយថាកម្មរៀងខ្លួនហ្នឹងអ្នកស្ដាប់បានចាំអាត្មាអត់សូវខ្វល់ទេ
អ្នកស្ដាប់អាត្មាក៏ស្ដាប់ទៅអ្នកស្ដាប់ក៏ហើយទៅអ្នកស្ដាប់ហើយសេះក៏សេះទៅអ្នកស្ដាប់ឲ្យមិនសេះក៏ហើយទៅឬសិតបងឯងអត់មានទៅធ្វើ business ពាណិជ្ជកម្មដូចគេផ្សាយឬក៏ទៀមទីឲ្យយើងជួយនេះជួយនោះក៏អត់ទេវាស្រ័យទៅលើយើងគិតថាវាគួរគួរទៅគួរក៏ហើយទៅរឿងរបស់យើងប៉ុន្តែយើងឃើញក្នុងសង្គមខ្មែរយើងអញ្ចឹងឲ្យតែមានប្រយោជន៍ល្អហ្នឹងមិនសូវជានាំគ្នាជួយលើកដំកើងផ្សព្វផ្សាយទេដឹងក៏ធ្វើមិនដឹងឬក៏ធ្វើមិនឮដែរប៉ុន្តែបើសិនតែរឿងអាក្រក់មកហ្នឹងឈ្មោះក្បាលផ្ដុំក្បាលទៅហ่ะគេមហៅក៏ទៅដែរអានេះវាជារឿងចង្រៃក្នុងសង្គមខ្មែរយើងណាចង្រៃហ្នឹងចង់ប្រើពាក្យចង្រៃហ្នឹងព្រោះថារឿងដែលអបលៈរឿងអបមង្គលនាំគ្នាត្បល់ទៅទាំងស្រអត់ស្គាល់ខុសស្គាល់ត្រូវអ្វីដែលល្អអត់នាំគ្នាត្បល់មកទេអត់នាំគ្នាធ្វើទេនេះដឹងហើយឮហើយក៏ដោយក៏ធ្វើមិនដឹងធ្វើមិនឮដែរអាហ្នឹងឯងវាជារឿងអន្តរាយណាអាហ្នឹងឯងកំណត់អាត្មានិយមណាវាអាត្មានិយមជ្រុលពេកនេះអាត្មានិយាយចឹងហ្នឹងឯងអាចធ្វើបន់ចមុកណាបើមិនបានឈ្មោះអញអញធ្វើវាមិនមែនទៅធ្វើចង់បានបន់ហ្នឹងឯងថាធ្វើបន់ចង់បានមុខហ្នឹងហើយជុងកាលធ្វើបន់ប្រកាសពីកម្មវិធីបន់ផ្សេងផ្សេងពីនេះពីនោះមិនលើឈ្មោះអញខំគេខំឯងអញខំចូលអញខំអីមិនមានឈ្មោះអញមិនប្រកាសមិនសរសើរអញសោះអញខំប្រឹងអាហ្នឹងហើយវាទៅជាក្តៅកាហាយវាមិនមែនបន់ទេអញ្ចឹងបានប្រើពាក្យថាបន់មួយម៉ាត់គឺសំដៅទៅលើសេចក្តីល្អសេចក្តីស្អាតកាយស្អាតវិជ្ជាស្អាតចិត្តអញ្ចឹងបើចិត្តហ្នឹងវាក្តៅកាហាយវាកើតគំនិតគុំគួនហើយចំណែនឈ្នានេះហើយខ្លាចលើខ្លាចខ្វះគ្នាហើយតើបន់ពិតនៅត្រង់ណាអញ្ចឹងវាទៅជាបាបទៅវិញអញ្ចឹងមនុស្សខ្លះដើរធ្វើតែបន់ប៉ុន្តែចិត្តវាអត់បន់ត្រូវខឹងខឹងត្រូវជេរបចោអានេះវាមិនមែនជាបន់ពិតវាទៅអញ្ចឹងតែថ្មនិយាយពីបន់ពិតខាងដើមអ្នកមិនទាន់ស្ដាប់ដាប់សាដើមមកវិញមកយើងនឹងយល់ដែរអញ្ចឹងយើងតែយល់បន់ពិតហ្នឹងវាយ៉ាងម៉េចបន់មិនពិតហ្នឹងវាយ៉ាងម៉េចយើងឃើញរាល់ថ្ងៃអ្នកធ្វើសេចក្តីល្អធ្វើបន់មិនមែនចង់បានបន់ពិតប្រមាណទេអ្នកខ្លះណាវាមិនទូទៅឯងមួយចំនួនធ្វើហ្នឹងគឺចង់ឲ្យតែគេទៅសារចង់ឲ្យគេទៅបញ្ចូលអញ្ចឹងបានឃើញពេលខ្លះហ្នឹងបរិស័ទដែលចូលចិត្តចូលអញ្ចឹងទៅប្រសង់អង្គខ្លះដែលលោកចំណូលរឿងតាក់ទាញលៀបសការៈហ្នឹងគិតទៅពីបញ្ចូលអញ្ចឹងទៅញាតិញោមហ្នឹងបានទៅលោកបញ្ចូលហ្នឹងឲ្យញឹមបាត់មាត់ចិត្តទេអស់អីក៏អស់ទៅឲ្យតែបានបញ្ចូលបានសរសើរញោមស្អាតចេះញោមស្អាតចុះញោមឆ្លាតចេះញោមឆ្លាតចុះញោមល្អចេះញោមល្អចុះញោមមាននិស័យអើយជាមួយអាត្មាចេះចុះញោមនោះបាត់មាត់ចិត្តទេអើដឹកគុណត្រូវអីដឹកគុណត្រូវអីចង់បានអីចាំកណាជួយអូដឹកគុណនោះបានចិត្តហ្នឹងអញ្ចឹងហើយដល់ទៅបែកឆ្វេងយានាទៅទៀតតាំងខឹងត្រឡប់តោតោខាងលោកជេរលោកព្រាតថាលោកនឹងវាមិនល្អវាមិនកើតលោកនឹងធ្វើចេះធ្វើអញ្ចោះតែលោកល្អល្អនោះអត់មានតនឹកឃើញដល់ខ្លួនឯងហ្នឹងចាំបានថារឿងធ្វើខុសខ្លួនឯងហ្នឹងវាបាបមួយទៅហើយដល់តែខុសខ្លួនឯងមិនដឹងថាជឿទៅលើបុគ្គលខុសហើយដល់តែខុសហើយទៅប្រមាថដែលគេមិនខុសនោះបន្តទៅទៀតអាហ្នឹងវាកាន់តែធ្ងន់កកទៅទៀតហើយអញ្ចឹងហើយនេះជារឿងដែលយើងធ្វើបន់យកមុខហើយធ្វើបន់យកមុខហ្នឹងគឺมันសូវជាបានសบายរីករាយអីទេនេះធ្វើបន់យកមុខមួយទៀតធ្វើបន់យកមុខធ្វើបន់ធំក្នុងវត្តអារាមណា
ហៅមនុស្សច្រើនមកហោដើម្បីចង់ឲ្យបានបនកេតសាតាឯងនឹងអូបនធ្វើបនម្ដងមានគេមានឯងមកចូលរួមណាកັບកោអស់5ក្បាលណាដាក់ស្រាអស់30កេសឬក៏50កេសអដាក់ធុងបាសណាឡើងរំជួយសាលាណែរំជួយគាត់លោកញោអស្ចារ្យបនសុថាបានបនណែអានឹងបនធំហ៎អានឹងបនយកមុខហើយបនលោកកធរបនយកមុខដើម្បីទៅចង់បានមុខហើយអត់គិតថាខុសត្រូវទេហើយយើងធ្វើបនទៅសម្លាប់គេណោះតើជាបនអាត្មានិយាយពីខាងដើមមិញហើយវាបនហ្នឹងវាទៅជាបាបបាត់ទៅហើយស៊ីផឹកវាបាបបាត់ទៅហើយវាទៅបនហើយស៊ីផឹកណែក្នុងវត្តក្នុងអារាមតចាក់ធុងបាសអាឡេអាឡូពេញវត្តពេញអារាមវាបាបបាត់ហើយវាមានតែបន់វាអត់មានបានបន់អីទេវាទៅជាបាបដើម្បីឲ្យគេឃើញថាខ្លួនឯងវាអស្ចារ្យដល់បានផលមកវិញវាបានបាបមកនោះលទ្ធផលមកបន់នោះវាមិនបានជាប្រយោជន៍ប្រមាណទេព្រោះយើងមិនមានតែធ្វើបន់ទេណាយើងទៅធ្វើបាបនេះទៅធ្វើបាបអាហ្នឹងគេថាធ្វើបន់យកមុខធ្វើបន់យកមុខហើយដល់អញ្ចឹងទៅអញ្ចឹងបាននៅក្នុងអតីតនិទានមួយនិយាយពីរឿងអាចារ្យទិសាប្រម៉ោកអាចារ្យទិសាប្រម៉ោកម្នាក់នៅក្រុងបរិញ្ញស័យអតីតនិទានហ្នឹងនិទានអំពីអាចារ្យទិសាប្រម៉ោកហ្នឹងគឺមានគ្នាគ្នាគាត់ច្រើនណែដែលជាអ្នកដែលសិក្សាសិល្បៈផ្នែកអាចារ្យនឹងទាំងអស់គ្នាហ្នឹងក្បួនវេទផ្សេងផ្សេងដល់អញ្ចឹងទៅថ្ងៃមួយក៏មានពិធីក្នុងលទ្ធិគេហ្នឹងក៏មានពិធីអាចារ្យទិសាប្រម៉ោកហ្នឹងក៏អញ្ជើញពួកព្រាហ្មណ៍ដែលជាសម្លាញ់សម្លាញ់ផ្សេងផ្សេងហ្នឹងដើម្បីមកទទួលផត់នៅផ្ទះរបស់ខ្លួនពាក្យថាទទួលផត់ហ្នឹងពាក្យខ្មែរយើងថាមកពិសាភោជនាហារនៅផ្ទះរបស់ព្រះសង្ឃគេថាទៅទទួលចង្ហាន់នៅនឹងផ្ទះដល់អញ្ចឹងទៅពេលដែលគាត់ហៅមិត្តភ័ក្តិក៏ដូចជាអាចារ្យទាំងអស់នោះមកគាត់គិតថាតណៈគាត់ជាអាចារ្យទិសាប្រម៉ោកតើគាត់គប្បីធ្វើផាត់បែបណាដើម្បីឲ្យស័កសមតណៈគាត់កុំឲ្យគេមើលងាយថាធ្វើដល់អាចារ្យទិសាប្រម៉ោកប្រពន្ធណានៃបាយទឹកស៊ីមកើតអីមិនបានគ្មានមហូបឆ្ងាញ់គ្មានរបស់ល្អដល់អញ្ចឹងជាគិតណាអាហ្នឹងថាទៅបន់យកមុខមិនគិតថាធ្វើយ៉ាងម៉េចកុំឲ្យវាមានការតោះឲ្យអត់ទេដល់អញ្ចឹងទៅគាត់ក៏នៅផ្ទះគាត់ចិញ្ចឹមពពែនៅចិញ្ចឹមពពែអញ្ចឹងគាត់ក៏គិតថាអាហារដែលប្រណិតមើលទៅមានតែសម្រាប់ពពែដើម្បីធ្វើជាអាហារសម្រាប់ទទួលមិត្តសម្លាញ់អាចារ្យទាំងអស់ហ្នឹងហើយដល់អញ្ចឹងគាត់ក៏សម្លាប់ពពែចាប់ពពែនៅផ្ទះគាត់ហ្នឹងយកមកកាត់ក្បាលយកមកធ្វើជាអាហារសម្រាប់ទទួលអាចារ្យទិសាប្រម៉ោកទាំងអស់ហ្នឹងហ្នឹងហេដើម្បីយកមុខហើយអាចារ្យទិសាប្រម៉ោកហ្នឹងនាំគ្នាមកដល់ពេលវេលាអាហារចិនហើយមកធ្វើកិច្ចនៅក្នុងផ្ទះរបស់អាចារ្យទិសាប្រម៉ោកនឹងនាំគ្នាទទួលទានអាហារនឹងអូនាំគ្នាទៅសើល្អអើចេះរតៈមានអាហារមានបណៃតភុជនឆ្ងាញ់ឆ្ងាញ់ហើយគាត់ទៅហេតុតែគេអាចារ្យគេចេះឆ្លៀវឆ្លាស់រៀបចំ
នៅបដិសន្ធារកិច្ចហ្នឹងគឺល្អដល់ចឹងទៅព្រោះនោះគេអញ្ញឹមទៀតណាចុះបានគេទៅសារចឹងទៅអញ្ញឹមសប្បាយអញធ្វើនឹងខុសបំណងនេះមិត្តសម្លាញ់អញអាចារ្យទាំងអស់មកគេសប្បាយរីករាយប៉ុន្តែអត់គិតថាអ្វីដែលយើងធ្វើហ្នឹងវាជាអំពើបាបទៅវិញឯងណាដើម្បីផ្គប់ចិត្តអ្នកដតីណាឲ្យគេទៅសារចង់បានមុខឲ្យគេទៅសារថាខ្លួនឯងវាល្អប៉ុណ្ណឹងសុកចិត្តទៅធ្វើអំពើបាបឃើញនេះទៅសម្លាប់ពពែដល់តែគេហូបអស់ហើយគេឆ្អែតគេទៅទៅកន្លែងរៀងរៀងខ្លួនទៅឯងនេះស្ពាយអំពើបាបទីបំផុតនៃជីវិតរបស់គាត់នឹងដោយអំពើនៃបាណាតិបាតដែលគាត់សម្លាប់សត្វនឹងសត្វពពែនឹងគាត់ស្លាប់ទៅត្រូវទៅកើតជាពពែណាទៅកើតជាពពែ500ជាតិកើតជាសត្វពពែណែអាយុទៅតកើតជាសត្វពពែ500ជាតិក្នុងជាតិទី499ជាតិហើយនឹងជាតិចុងក្រោយគម្រប់500នៅពេលហ្នឹងកើតជាសត្វពពែដដែលហើយទៅអាស្រ័យនឹងផ្ទះអាចារ្យទីសាប្រម៉ោកផ្សេងមួយទៀតតកើតក្នុងសំណាក់ហ្នឹងហើយអាចារ្យទីសាប្រម៉ោកមួយទៀតហ្នឹងកំណត់ដូចគ្នាអញ្ចឹងណែគិតថាអញនឹងរៀបចំធ្វើពិធីមង្គលរៀបចំផាត់នៅផ្ទះអាត្មាអញអាចនឹងសម្លាប់ពពែដើម្បីទទួលនៅអាចារ្យទីសាប្រមោកទាំងអស់ហ្នឹងដល់អញ្ចឹងទៅក៏រៀបចំសំលៀងកំបិតសំលៀងអីហើយក៏ទៅកាន់ទីកន្លែងពពែទៅចាប់កពពែដឹកមកដើម្បីនឹងសម្លាប់ហើយពពែនោះដឹងជាតិថាជាតិកំណើតរបស់ខ្លួនឯងនេះជាគម្រប់500នឹងត្រូវស្លាប់នឹងដាច់ក្បាលជាតិហ្នឹងកើតពី499ជាតិមកហ្នឹងក្នុងអត្តភាពជាសត្វពពែហ្នឹងគឺសិតតែងាប់ដោយសារគេកាត់ក្បាលទាំងអស់ដោយតោសពីជាតិមុនកើតជាអាចារ្យទីសាប្រមោកហ្នឹងហ្នឹងអាតោសដែលធ្វើបន់យកមុខហ្នឹងដល់អញ្ចឹងទៅមានអីលឹកឃើញជាតិកំណើតពពែហ្នឹងក៏សើចអស់ពីសើចអញ្ចឹងទៅយំទៅវិញសត្វពពែហ្នឹងដល់ទៅសើចហើយក៏យំទៅវិញទៅទៀតទៅនិយាយពីអាចារ្យទីសាប្រមោកដែលជាម្ចាស់ណែម្ចាស់ពពែហ្នឹងក៏សួរទីពពែឯងមិនក៏សើចហើយក៏យំឲ្យសើចហ្នឹងយ៉ាងម៉េចមានរឿងអីបានពពែហ្នឹងនិយាយពីរឿងរបស់ខ្លួនឯងពីជាតិមុនឲ្យស្ដាប់តែខ្ញុំធ្លាប់កើតជាអាចារ្យទីសាប្រមោកដូចអ្នកឯងអញ្ចឹងព្រោះតើកើតជាពពែហ្នឹងឲ្យខ្ញុំត្រូវដាច់ក្បាលក្នុងអត្តភាពជាសត្វពពែហ្នឹង499ជាតិហើយហើយជាតិនេះជាជាតិគម្រប់ទី500ហើយដែលខ្ញុំនឹងស្លាប់ក្នុងជាតិនេះខ្ញុំផុតកម្មផុតពីខ្ញុំបានជាខ្ញុំសើចព្រោះខ្ញុំត្រូវផុតកម្មខ្ញុំក្នុងជាតិនេះហើយក្នុងថ្ងៃនេះហើយហើយដែលខ្ញុំយំព្រោះខ្ញុំសង្វេគអាណិតអ្នកត្រូវទទួលកម្មកើតជាពពែដូចជាខ្ញុំតទៅមុខគេត្រូវកាត់ក្បាលអស់500ជាតិតទៅមុខទៀតបានជាខ្ញុំយំនឹងព្រោះយំអាណិតអ្នកដោយជាអ្នកដែលអ្នកមានភាពល្ងងខ្លៅដើម្បីបំរើអ្នកដតីចង់ឲ្យគេសរសើរចង់យកមុខយកមាត់សុកចិត្តស្ពាយអំពើបាបកម្មខ្លួនឯងស្រាប់តែអាចារ្យទីសាប្រមកឮចុះ slot ហ្មងភ័យហ្មងតលាក់កបិតដៃចុះអាយបើអញ្ចឹងខ្ញុំមើលទៅមិនសម្លាប់អ្នកឯងដើម្បីទៅបំពេញកិច្ចនឹងអ្នកដតីទៀតទេអញ្ចឹងខ្ញុំនឹងដោះលែងអ្នកឯងឲ្យមានសេរីភាពទៅវិញហើយដល់អញ្ចឹងទៅពពែហ្នឹងក៏ថា
ទោះបីអ្នកឯងលែងខ្ញុំក៏ដោយអ្នកឯងសម្លាប់ខ្ញុំក៏ដោយថ្ងៃនេះជីវិតខ្ញុំត្រូវតែអស់ណែត្រូវតែអស់ហើយដល់អញ្ចឹងទៅអាចារ្យទិសាប្រមោកហ្នឹងក៏ស្រាយខ្សាណែលីលែងពពែហ្នឹងឲ្យដើរតាមដំណើរទៅចង់ទៅណាក៏ទៅទៅលែងបៀតបៀនលែងនឹងសម្លាប់អីទៀតហ៎ហើយពពែហ្នឹងលបូតខ្សែម្ចាស់ប្រឡែងទៅហើយក៏ដើរទៅស៊ីស្មៅឡើងទៅជន់លើខ្នងថ្មមួយព្រោះធម្មតាដើរស៊ីស្មៅទៅវាមានកំពតព្រៃខ្លះឬគុំឈើខ្លះដែលវារៀងខ្ពស់ទៅអើដល់អញ្ចឹងឡើងចំទើតដូចយើងឃើញពពែឡើងចំទើតលើខ្នងថ្មហ្នឹងដើម្បីងើយទៅទៅស៊ីនៅកំពតព្រៃមកគុំនៅមកកន្លែងនោះនៅពេលហ្នឹងអាដែលងើយកំពុងតែស៊ីស្មៅហ្នឹងស៊ីស្លឹកឈើអីហ្នឹងនៅលើខ្នងថ្មមកផ្ទាំងហ្នឹងចាប់តែជួនពេលហ្នឹងរន្ទះបាញ់ផាំងមកខ្ទាតអាថ្មហ្នឹងមកដូចគេយកកំបិតកាត់ក្បាលហ្នឹងហ្មងកាត់កហ្មងដាច់ធ្លាក់មកងាប់មួយរំពេចទៅអាហ្នឹងពៀពិជាតិមុនហ្នឹងតោះហើយឃើញមានបានប៉ុននេះមកអាហ្នឹងដើម្បីលើកមុខលើកមាត់ខ្លួនឯងដើម្បីប្រយោជន៍ខ្លួនឯងគ្រាន់តែពាក្យសរសើរប៉ុណ្្នឹងចាំមនុស្សយើងពេលខ្លះគ្រាន់តែពាក្យសរសើរប៉ុណ្្នឹងគ្រាន់តែចង់បានពាក្យសរសើរពីអ្នកដទៃធ្វើអីក៏ធ្វើដែរធ្វើអាក្រក់មិនចាំណាអ្នកដែលចូលហ្នឹងគឺគេប្រសាសរសើរទៅងាប់ក៏សុខចិត្តទៅដែរអត់ស្គាល់អីទេណាគេបញ្ចោចុះបញ្ចោឡើងទៅអន្តរាយហ្នឹងក៏ទៅដែរណាហ្នឹងនឹងចូលចិត្តពាក្យបញ្ចោអាហ្នឹងអត់ស្គាល់ខុសត្រូវហ៎ឯដល់អញ្ចឹងទៅអាចារ្យទិសាប្រមោកទី2នេះរួចខ្លួនទៅមិនបានទៅធ្វើបាណាតិបាតធ្វើអក្រក់អីអញ្ចឹងនេះចង់និយាយពីរឿងថាធ្វើបន់យកមុខធ្វើសេចក្តីល្អយកមុខអញ្ចឹងរាល់សេចក្តីល្អណាក៏ដោយដែលធ្វើទៅដើម្បីតែជាប្រយោជន៍មកខ្លួនវិញដើម្បីតែការសរសើរពីអ្នកដទៃមកវិញដើម្បីតែធ្វើទៅដើម្បីឲ្យឃើញតែខ្លួនឯងវាប្រសើរវាអស្ចារ្យនេះមិនឈ្មោះថាការបំពេញបន់ពិតទេពាក្យថាបន់ពិតក្នុងទីនេះគឺជាចេតនារបស់ឫសដោយអាត្មានិយាយពីខាងដើមអញ្ចឹងជាចាកៈធម៌មួយដែលលះទៅហើយមិនប្រាថ្នាអ្វីមកវិញទេក្រៅតែពីសេចក្តីល្អទាំងអស់គ្នាការធ្វើខ្លួនឯងទៅគឺដើម្បីសេចក្តីល្អខ្លួនឯងដើម្បីអនុគ្រោះដល់អ្នកដទៃដែលនៅជុំវិញខ្លួនផងណាអញ្ចឹងអានេះជាសេចក្តីល្អប៉ុតហោះដូចយើងធ្វើបន់ទៅសម្លាប់អញ្ចឹងសុថាបន់ទៅជាបាបទៅវិញយកស្រាទៅផឹកជារៀងរំពេញវត្តពេញអារាមសុថាវាបន់ប៉ុតទេវាអត់បន់ប៉ុតទេអានេះគ្រាន់តែល្អតែមើលអូមនុស្សឈូឆរច្រើនណាអូយបន់គេហ្នឹងសប្បាយខ្លាំងណាស់ប៉ុន្តែសប្បាយក្នុងទុកទេមិនមែនសប្បាយក្នុងបន់ទេអញ្ចឹងបានព្រះសម្មាសម្ពុទ្ធលោកថាទានដែលគ្មានផលដែលធ្វើទៅឲ្យអត់ផលការឲ្យស្រាណាបាណៈនេះទឹកសវឹងនេះមានចិត្តនឹងចង់ឲ្យគេមកលៀនកេះក៏ដោយមកលៀនដបមកលៀនកំប៉ុងក៏ដោយក៏មិនឈ្មោះថាឲ្យបន់ហើយអាណិតគេណាឲ្យពីបេកេះផឹកស៊ីសបាយទៅយកអាណិតគ្នាបានបន់ផងអត់មានឈ្មោះថាបានបន់ទេណាឲ្យទឹកសវឹងនេះគឺមិនឈ្មោះថាឲ្យបន់ទេគឺឲ្យសេចក្តីវិនិច្ឆ័យដល់អ្នកដតីវិញទេណាព្រួយស៊ីផឹកសបាយសវឹងទៅឆ្លោះគ្នាណាការរោគការថងសាចុងការសវឹងមិនអាចគ្រប់គ្រងអាត្មាខ្លួនឯងបានកើតគ្រោះថ្នាក់សារាចរវាមិនមែនឲ្យបន់ទេណាវាទៅជាបាបទៅវិញឃើញទេមិនទៅជាបាបទៅវិញមិនមែនទៅជាបន់ទេអញ្ចឹងបានថាអានេះហើយដែលយើងត្រូវគិតឲ្យក្នុងសង្គមខ្មែរយើងនេះវាពេញនិយមហើយរឿងចែកចាយរឿងស្រាហ្នឹងណាចែកចាយហ្នឹងខ្លាំងមែនតើអញ្ចឹងបានល្ងាចមិញ
មានអ្នកលក់ឆ្នាំងលក់ចានខ្មែរយើងនឹងមកពីខេត្តមកលងាចមកសុំស្នាក់នៅទីមណ្ឌលវិបស្សនាខំសណនេះដល់លក់តាំងពីណាពីណីតាំងពីខេត្តកពតមកជិះអាលំអនឹងដាក់ពេញនឹងនេះ4លំអហើយជាទូទៅភ្នាក់ច្រើនវត្តតាមម្ដុំហ្នឹងគេអត់សូវទទួលទេណាពួកអ្នកមកពីឆ្ងាយឯតាមណ្ឌលនេះទេចិត្តអនុគ្រោះអ្នកមកពីឆ្ងាយពីចិត្តទេចិត្តទទួលហើយដោយសារអ្នកឃើញថាជាខ្មែរដូចគ្នាណាមួយជាការជួយសង្គ្រោះយើងទីវត្តទីអារាមទីកន្លែងសម្រាប់មនុស្សទូទៅអញ្ចឹងយើងមិនគួរកំណាញ់ទេគ្រាន់តែប៉ុណ្ណឹងប៉ុន្តែពេលខ្លះហ្នឹងអ្នកទាំងអស់ហ្នឹងក៏វានាំទុកទោសមកឲ្យយើងមកវិញដែរណែអ្នកទាំងអស់ហ្នឹងអត់មានអណត្តិទេហើយតាមវត្តអារាមគេលើលើគេអត់សូវទទួលទេគេអត់ទទួលតែម្ដងសុំគេមកឲ្យសំណាក់ទេវត្តមួយចំនួនដល់មកមណ្ឌលនេះគឺមណ្ឌលខំសណនេះចេះតែអណត្តិសោទៅដូចអាត្មាបាននិយាយចឹងជាខ្មែរដូចគ្នាណាមួយយើងមានការអណត្តិសោមកពីចម្ងាយគ្មានសាច់គ្មានញាតិមានទីវត្តអារាមហ្នឹងហើយដែលយើងជាទីពឹងពាក់អាស្រ័យចឹងហើយឲ្យស្នាក់នៅប៉ុន្តែទន្ទឹមនឹងស្នាក់នៅហ្នឹងវាគេហៅថាចរិតมันចេះគោរពប្រសងណាចលឹះបើសអ្វីដែលសំខាន់ទៅទៀតមកប្រើរបស់របរនៅក្នុងទីកន្លែងហ្នឹងដោយគ្មានការសុំការអនុញ្ញាតมันមានការក្រៃរអែងហើយអ្វីដែលចង្រៃជាងគេបំផុតទៅគឺនាំគ្នាទិញស្រាទិញអីមកផឹកអាឡេអាឡូពេញហ្នឹងដល់តែប្រាប់និយាយទៅមកចង់រឿងខឹងយើងទៅទៀតណាហើយនេះបានថាយើងអាណិតហើយចាំបានថាបានចរិតខ្មែរយើងមួយចំនួននេះកែមិនឡើងទេចាំបានថារស់ស៊ីមិនឡើងទៅដល់កន្លែងណាតប៉ែកន្លែងហ្នឹងស៊ីផឹករស់ចាំបានថារស់សម្រាប់ទៅស៊ីហើយផឹកហ្នឹងអត់ដឹងទៅប្រយោជន៍ជីវិតនឹងដើម្បីអីទេនេះចាំបានថាពេលខ្លះជួយតល់តងប់ទៀតជួយក៏មិនឡើងដែរនេះព្រោះអីវាអត់មានអាកំណត់ស្គាល់អ្វីថាគួរមិនគួរផងនេះគិតតែលេតែពេញហ្នឹងដូចអ្នកខ្លះចឹងធ្វើការខាងសំណងឯចុងកាលទៅម៉ៅការធ្វើសំណងនេះធ្វើការ20 30ថ្ងៃចឹងទៅ20ថ្ងៃហ្នឹងគឺអាលេតែគេទៅស៊ីផឹកអាលេអាឡូការងារមិនដឹងស្អីជាស្អីហើយដល់តែគេប្រឈប់ឈប់ឲ្យធ្វើរឹតថាគេនឹងចិត្តអកក់ថាគេនឹងចិត្តមិនបានចេះជួយគ្នាឯងប៉ុន្តែដល់តែជួយបំផ្លាញការងារគេរបស់របរដែលប្រើមិនចេះសំចៃខូចខាតនៅខ្ជាខ្ជាយធ្វើការមិនទៀងទាត់ពេលវេលាមកនេះអានេះហើយបានថាកតាដែលក្រហ្នឹងវាក្រកំណត់ហ្នឹងឯងមិនពាក្យខ្មែរយើងប្រើពាក្យសុភាសិតដាស់តឿនហ្នឹងមិនខុសទេថាក្រទ្របខាងក្រៅក្រចោះប៉ុន្តែកុំឲ្យក្រកំណត់នេះអាក្រចិត្តកំណត់នេះក្រមួយជាតិមួយអាយុហ្នឹងគឺក្រទាញមិនឡើងឯងទោះបីយើងចង់ជួយយើងចង់អោសទាញហ្នឹងក៏ទាញមិនឡើងដែរមានតែទាញយើងទៅធ្លាក់ទៅជាមួយអន្តរាយជាមួយទៅទៀតក៏មានដែរណាអ្នកចឹងអ្នកដែលអត់កំណត់ណាតិចតោះយើងមានចិត្តអាណិតរសោទៅជួយហ្នឹងតិចថាបានឡើងបានល្អកាន់តែជួយគឺកាន់តែគ្រប់ដូចអ្នកដែលប្រមឹកអ្នកដែលធ្វើអ្វីដែលមិនគ្រប់បីហ្នឹងយើងកាន់តែជួយកាន់តែបានចិត្តកាន់តែបានចិត្តកាន់តែពាក្យខ្មែរយើងថាជិះសេះលេងដៃលេងខ្វល់អីហ្មងកាន់តែជួយដូចអ្នកខ្លះចឹងក្រកំសត់ពិបាកចឹងកាន់តែជួយកាន់តែខ្ជិលហ្មងអត់ចេះធ្វើការអីណាហើអាងទៅអញតែមិនមកក្រចឹងទៅតិចទៅគេជួយតិចៗខាងនេះជួយខាងនោះជួយអញ្ចឹងវាបាត់បង់ណាបាត់បង់អញ្ចឹងបានប្រពុតលោកសំដែងថាអាមិសទាននេះ
ទោះបីជួយបែបណាធ្វើបន់បែបណាក៏ដោយក៏មិនទាន់ជាបានបន់ច្រើនប្រមាណនេះបន់ច្រើននេះគឺបន់ឲ្យចិត្តឲ្យគំនិតឲ្យប្រាជ្ញានេះអានេះបានឈ្មោះថាការឲ្យបន់ដល់ពិតប្រាកដបានបន់ច្រើនណាអញ្ចឹងបានថាក្នុងសង្គមយើងនេះបើយើងមានលុយរាប់លានដុល្លារដើរចែកឲ្យអ្នកក្រហ្នឹងដើរចែកមកជីវិតទៀតក៏កែមិនឡើងដែរប៉ុន្តែបើយើងព្យាយាមបណ្ដោះបណ្ដាលវិជាជីវៈបណ្ដោះបណ្ដាលសិលធម៌បណ្ដោះបណ្ដាលឲ្យកើតចិត្តគំនិតមានពំនឹងចេះបង្កើតមុខរបរដោយខ្លួនឯងចេះមានចំហធ្វើការដោយខ្លួនឯងបានយើងអត់ពិបាកហត់ដើរចែកអំណោយអីទេបើយើងនៅតែដើរចែកនឹងអត់មានបានកើតទេបានបដោះបដោះមិនមែនថាមិនបានបើគាត់ថាបានតែមកគេមកគេមកបដោះនឹងទេអត់ទៅណារួចទេអញ្ចឹងបើយើងបដោះឲ្យមនុស្សទាំងអស់នឹងមានបញ្ញាមាននៅចំណេះដឹងផ្ទាល់ខ្លួនអាចមានរបរចិញ្ចឹមជីវិតនឹងខ្លួនឲ្យត្រឹមត្រូវបានយើងអត់ពិបាកហត់ទេម្នាក់ម្នាក់ឯករាជ្យយើងខ្លួនហើយហើយបើថាអត់ទេនៅហ្នឹងវេទនានៅហ្នឹងតើរួចទេណាតើរួចទេអញ្ចឹងចំណុចហ្នឹងដែលយើងត្រូវគិតពីការរស់នៅក្នុងសង្គមយើងក្នុងទីវត្តអារាមអញ្ចឹងបានថាដល់ពេលឲ្យមកអញ្ចឹងទៅអញ្ញាអញ្ញៃពេញហ្នឹងអាកេអាកាពេលហ្នឹងជួងកាលខ្លះមកអញ្ចឹងទៅគ្មានអង្គគ្មានរបស់របរអីទេជួងកាលទៅឲ្យទៅមានអង្គអីយកដាំទៅដាំបាយហូបទៅមានមហូបមានត្រីខមានអីធ្វើទៅប៉ុណ្ណឹងហើយហ្នឹងពេលខ្លះហ្នឹងហើយពីហ្នឹងហើយទៅហើយហ្នឹងមិនទាំងលាយើងមួយម៉ាត់ផងអានេះហើយជាបញ្ហាមួយថាអត់មយាតនេះអត់មយាតមែនតើហៅថាអត់មយាតពាក្យខ្មែរយើងមួយគេថាបើគ្រួសារមានវិន័យវានាំមកនៅភាពថ្លៃថ្នូរសង្គមជាតិដែលមានច្បាប់ត្រឹមត្រូវសង្គមជាតិនឹងរឹងមាំអញ្ចឹងអាត្រង់ហ្នឹងក្នុងពុទ្ធសាសនាក៏បានពោលសម្ដែងថាវិន័យជាឫសគល់របស់ពុទ្ធសាសនាអញ្ចឹងហើយអាវិន័យហ្នឹងហើយវាក្តោបនៅភាពត្រឹមត្រូវរបៀបរៀបរយល្អអញ្ចឹងមិនថាក្នុងសង្គមគ្រួសារមិនថាក្នុងសង្គមជាតិមិនថានៅក្នុងសង្គមសាសនាទេកាលណាបាត់បង់នៅវិន័យហើយបាត់បង់នៅភាពក្រិតក្រមនៅក្នុងសិលធម៌ហើយគេថាវាលែងទៅជាមានចរិយាមយាទល្អហើយគេថាវាទៅបាត់បង់មយាទវាទៅជាមនុស្សឥតមយាទវាទៅជាអនាថបតៃនេះអនាថបតៃអញ្ចឹងមកយើងធ្វើបន់រាប់ឆ្នាំហើយម្នាក់ខ្លះធ្វើបន់ដល់បន់ដល់ឯណាណាធ្វើបន់យូរយូរកើតទើងចំណែនគ្នាឆ្លោះគ្នាជេរបិចោលគ្នាគិតទៅចង់បានមុខបានមាត់គិតទៅចង់ធំចង់តូចគិតទៅដើមគ្នាហ្នឹងហើយសត្វតែរឿងធ្វើដើម្បីមុខមាត់វាមិនមែនធ្វើដើម្បីសេចក្តីល្អដោយការអនុគ្រោះដោយចិត្តមេត្តាចំពោះគ្នានឹងគ្នាពិតប្រាកដទេថ្ងៃនេះនិយាយរឿងបន់នឹងច្រើនបន្តិចដោយសារម្ចាស់សំណួរហ្នឹងគាត់សួរទៅហើយរឿងរ៉ាវហ្នឹងវាច្រើនណាស់អាត្មាក៏បន្ថែមគាត់បានទលាយតិចទៅហើយយើងប្រកាសជាជួបផ្ទាល់ហើយក្នុងសង្គមយើងបច្ចុប្បន្ននេះយើងប្រកាសជាជួបផ្ទាល់ហើយណាអ្នកខ្លះដល់តែចង់បានមុខមាត់មែនតែនទៅចង់និយាយថាទៅធ្វើអំពើអាក្រក់ផ្សេងផ្សេងដោយមិនមានការក្រែងដល់ឯងមិនមានភាពខ្មាស់អៀននេះណាមិនមានភាពខ្មាស់អៀននេះណាព្រោះតែចង់បានមុខមាត់ពេកណាចង់បានមុខមាត់ប៉ុន្តែយើងអត់គិតថាយកមុខមាត់នឹងយកធ្វើស្អីងាប់ទៅសល់តែទេហ្នឹងមានស្អីយកទៅជាមួយគួររស់នៅជាមួយសេចក្តីល្អ
សេចក្តីល្អធ្វើខ្លួនឯងបានហើយបើអាចចែករំលែកសេចក្តីល្អដល់អ្នកដទៃណាបានទៀតអានឹងយើងជួយគ្នាទៅបើថាមិនបានចែករំលែកសេចក្តីល្អដល់អ្នកដទៃណាទេធ្វើសេចក្តីល្អតែខ្លួនឯងឲ្យកុំទៅរោរឿងកុំទៅបៀតបៀនកុំទៅឆ្កឹះឆ្កៀលកុំទៅឈ្នានីសអ្នកដទៃវាគ្រប់គ្រាន់ឲ្យសម្រាប់ជីវិតរបស់យើងបើថាវាមិនចេះធ្វើអីទៀតតែប៉ុណ្្នឹងទៅវាទៅជាមនុស្សម្នាគេទៅហើយណាវាមនុស្សម្នាគេទៅហើយអានឹងវាចឹងប៉ុន្តែវាពិបាកដែរញាតិញោមពុទ្ធបរិស័ទវាពិបាកដែរពេលខ្លះមេអាវាសវត្តអារាមមួយចំនួនរឿងការធ្វើបុណ្យកុសលលោកមិនសូវគិតគូរអាចារ្យហ្នឹងក៏ចឹងដែរវាពិបាកបន្តោសពិបាកបន្តោសត្រង់ថាបរិស័ទជាអ្នកជាប់ចម្ពាក់ច្រើនមិនសូវមានពេលយល់ដឹងប្រមាណទេទីពឹងអាចារ្យទីពឹងប្រសង់ដល់តើអាចារ្យប្រសង់មួយចំនួនតាមវត្តអារាមមួយចំនួនហ្នឹងលោកអត់សូវយល់ដឹងអត់សូវយល់ដឹងពីកិច្ចធម៌វិន័យអីទេដល់អញ្ចឹងទៅពេលខ្លះបន់ទៀនម្ដងជួបជុំគ្នាដែលជាឱកាសសម្រាប់ណែនាំសម្រាប់អប់រំហ្នឹងអត់សូវមានទេវាទៅជាពេលវេលាឱកាសជួបជុំហ្នឹងគ្រាន់តែជាពេលវេលាដើម្បីអង្គាសបច្ច័យណែអង្គាសបច្ច័យប្រមូលបច្ច័យទៅវិញហើយបើចង់ឲ្យបានបច្ច័យអីច្រើនទៅទៀតទៅបកើតលបែងលបាំអីទៅទៀតទៅថងបាយចឹងឲ្យក្មេងៗទៅបានដាក់ផ្ទាល់ដាក់ហັບអីដើម្បីអូរៀងគៀសគ្នាយ៉ាងហើយក៏ម្នាក់500 1000ហ្នឹង4 500អ្នកហ្នឹងក៏វាបានច្រើនដែរនេះទៅគិតរឿងតែចឹងហ่ะយូរយូរវាទៅជាឱកាសសម្រាប់ជុំគ្នាសម្រាប់គ្រាន់តែរាយលុយទៅវិញឱកាសសម្រាប់បញ្ជ្រាបការយល់ដឹងអំពីតម្លៃព្រះពុទ្ធសាសនាតម្លៃនៃសិលធម៌វាអត់ស្ូវមានអានេះវាជាការកង្វះខាតពេលខ្លះហ្នឹងបរិស័ទហ្នឹងគ្នាមិនយល់ហើយពេលខ្លះទៅប្រសងហ្នឹងជាអ្នកដឹកនាំដាក់ធំបាសឲ្យជាងរំប្រសងហ្នឹងជាអ្នកឧបត្ថម្ភស្រាបៀឲ្យអ្នកធ្វើកិច្ចការងារនៅវត្តសួរថាវាទៅជាស្អីយើងគិតមើលវាទៅជាស្អីថាអ្នកដែលឡប់ទៅវាឈួតវាមិនដឹងចុះយើងអ្នកដែលនៅកន្លែងដឹងដែរវាឡប់ដែរវាធ្វើម៉េចអាហ្នឹងវាមិនខុសពីបុរាណាចារថាដំរីខ្វាក់ត្មាក់វាឈួតនេះវាទៅទាំងអស់និយាយតែអញ្ចឹងគិតហើយឲ្យទៅចូលវត្តអារាមទៅការណែនាំពាក្យណែនាំឲ្យអាវាតឲ្យធ្វើសេចក្តីល្អដោយកាយវិជាចិត្តអត់សូវមានទេឲ្យតែជួបដឹងតែពីប្រមូលគឺគាកឲ្យគេជួយនេះជួយនេះសុំនេះសុំនោះសុំរហូតដល់គេដែលអាត្មាធ្លាប់និយាយអញ្ចឹងទៅធ្លាប់លើកនិទានមកនិយាយអញ្ចឹងណាតែរហូតដល់តែឃើញគោក្រហមនោះស្មានសមណៈនាំគ្នាទាញទ្វារបាត់អស់សុំខ្លាំងពេកណាហើយខ្លះអញ្ចឹងឲ្យតែជួបដឹងពីសុំមកខ្លះទៀតអញ្ចឹងអាងតែមានបណ្ដាញសង្គម Facebook ចឹងអូសែតគ្នាចែកចម្លែករឿងធ្វើនេះធ្វើនោះអឆាតតាមគោរពខ្លះឆាតតាម Messenger ផ្ទាល់ខ្លះទៅសុំគេអាមិនដែលស្គាល់គេយ៉ាងម៉េចមកឲ្យតែឃើញគេរៀងធូរធារឃើញមានបានឬក៏អ្នកសុកក្រៅឲ្យចេះចោះតាំងទៅហ่ะសុំគេទាំងមិនខ្មាស់អៀនណាទាំងមិនខ្មាស់អៀនសុំមិនចេះជាប់សុំមិនចេះហើយណាហើយយើងសួរថាតួនាទីយើងនេះមិនមែនត្រឹមតែសម្រាប់សុំទេនៅតួនាទីប្រសងនេះវាមិនមែនតួនាទីសម្រាប់ឲ្យទៅជួបបរិស័ទសុំឲ្យជួយនេះសុំឲ្យជួយនោះវាមិនមែនតួនាទីសម្រាប់ប៉ុណ្ណឹងទេតួនាទីប្រសងខ្លឹមសារសំខាន់គឺបញ្ជ្រាបនៅពុទ្ធអាវាទឲ្យពុទ្ធបរិស័ទស្គាល់អ្វីខុសត្រូវបន់បាបគុណទោសដឹងនៅជីវិតមានខ្លឹមសារអត់ខ្លឹមសាររស់នៅដែលមានតម្លៃធ្វើសេចក្តីល្អបែបណាក្នុងជីវិតខ្លួនឯងសម្រាប់គ្រួសារសម្រាប់សង្គមជាតិយើងអត់ទៅជួបបរិស័ទ
ក្រៅតែរឿងសំម៉ៃប្រមូលគាកធ្វើនេះធ្វើនោះអត់មានពាក្យអប់រំទេទាំងអស់ណាអញ្ចឹងបរិស័ទវាមានយល់ដឹងអីវាអត់យល់ដឹងអីផងណាគិរវៈកណាបុណឿនណាសំពៅមាសថ្ងៃនេះបានមើលឡាយអរប្រគុណដែលបានចំណាយពេលណាមួយរយៈទៀតបានជួបគ្នាទៀតអត់ទេមកយើងអញ្ចឹងហើយយើងឃើញចំណុចហ្នឹងដែរជាការកង្វះខាតហើយយើងឃើញបន្តទៀតម្ដងម្ដងការបញ្ជ្រាបការយល់ដឹងអត់សូវមានទេច្រើនតែពាក្យអាចូលនេះជួយនេះធ្វើនេះចូលតិចបានបន់តិចចូលច្រើនបានបន់ច្រើនតែប៉ុណ្្នឹងហើយស្អីទៀតវាអត់សូវមានណាវាមានតែខ្លះទៀតជួងកាលគេទៅវត្តជួងកាលទៅឃើញដាក់ធុងដាក់ហັບជួងកាលអាចារ្យហេអង្គាប្រសង់ហេអង្គាហ្នឹងគេមិនបានចូលជួងកាលទៅថាឲ្យគេទៅយីមកវត្តធ្លាកពាក់ស្អាតបាទណាល្អដែលក៏អាវថ្លៃថ្លៃក៏សំពត់ល្អល្អការ៉េមលៀបប្របេមាត់នោះក្ហមឆាញ់ម្សៅអស់រាប់រយដុល្លារគ្រាន់តែចូលប៉ុន 4-5,000 10,000 ហ្នឹងក៏មិនចូលដែរញីស្អាតតែខ្លួនធ្វើតែខ្លួនកំណត់កើតអ្នកខ្លះដៀលគេយ៉ាងទៀតអាចារ្យខ្លះប្រសងខ្លះហ្នឹងមួយចំនួនឯងមិនញីទូទៅឯងអញ្ចឹងគេមិនចូលប៉ុនដៀលគេទៀតចុះខ្ញុំមិនដឹកកូនសិស្សខ្ញុំអាត្មានិយាយពីរឿងមានប្រសងមួយចំនួនដែលឆាតទៅគាត់សុំឲ្យជួយនេះសុំឲ្យជួយនោះផ្ញើរូបភាពនេះរូបភាពនោះដើម្បីឲ្យជួយនេះជួយនោះដល់គាត់មិនឆ្លើយតបមិនចូលស្ដីឲ្យហ្មងចិត្តអាក្រក់ចេះចិត្តអាក្រក់ចុះនេះវាទៅនិយាយចឹងទៅទៅស្ដីថាឲ្យគេអាគេផ្ញើទៅគេគេវាមិនចូលមកខ្លួនទៅស្ដីថាឲ្យគេអើយ៉ាប់យឺនមែនតើអានេះវាជារឿងមួយដែលយូយូទៅធ្វើឲ្យបរិស័ទមួយចំនួនហ្នឹងគាត់យូយូឃើញលោកអាត្មានិយាយដូចឃើញគាត់នឹងឃើញគោក្ហមក៏រត់ដែរណាអាហ្នឹងវាទៅអញ្ចឹងណាអញ្ចឹងមិនថាការសុំហួសហេតុហួសប្រមាណហើយវាមិនមែនដើម្បីអីអាការសុំយកការប្រមូលពីនេះពីនោះសុំចុះសុំឡើងជួងកាលទៅដើម្បីតាធ្វើប៉ុនហ្នឹងទៅធ្វើនេះធ្វើនោះយកតែមុខហ្នឹងឲ្យឃើញតែខ្លួនឯងហ្នឹងអូទៅធ្វើនេះទៅធ្វើនោះបើតាមពិតដាសុំគេចង់លបូតខោហើយហើយដល់តាបានមុខមាត់យកមុខមាត់ទៅខ្លួនឯងអាហ្នឹងឯងថាធ្វើប៉ុនយកមុខវាមិនជាទីជ្រះថ្លានៃជនតីធ្វើប៉ុនយូរយូរដល់គេធុញហ្នឹងចឹងវាមិនដឹងដល់ចឹងទៅបរិស័ទវាអត់បានយល់ដឹងថាអ្វីដែលជាបនពិតប្រកបចឹងនៅតែខ្លឹមសារសំខាន់ចឹងមិនយើងចេះតែស្ដាប់យល់ឲ្យថាធម្មទាននេះវាមានអានិសង្ខច្រើនជាងទានដតីចុះហេតុអីមិនយើងមិនបញ្ជ្រាបអាការយល់ដឹងឲ្យបានយល់ដឹងទាំងអស់គ្នាតាមវត្តអារាមតាមសាលាតាមសហគមន៍តាមសង្គមគ្រួសារឲ្យយល់ដឹងទាំងអស់គ្នាទៅមកពីយើងនេះវាអត់យល់តែត្រង់ហ្នឹងអញ្ចឹងមកកាលណាសង្គមជាតិមួយដែលបរិស័ទឬក៏ប្រជាពលរដ្ឋនឹងមានការយល់ដឹងនៅតែទៀបហើយគឺมันអាចញ៉ាំងសង្គមជាតិនឹងឲ្យរុងរឿងចម្រើនបានទេវត្តអារាមក៏ដោយมันមានខ្លាំងព្រោះតែកសាងបានច្រើននេះវត្តអារាមខ្លាំងព្រោះតែត្រត្រង់ធម៌វិន័យបានច្រើនអានឹងវត្តអារាមនឹងតាំងនៅយូរហើយបើសិនជាវត្តអារាមនឹងខ្លាំងត្រឹមតែប្រមូលញាតញោមបានកសាងធំទនំខ្ពស់កត់សាលាវិហារក្រោអីស្អាតល្អក្បោក្បាច់អស់ចាអត់យូរទេបើគ្មានធម៌វិន័យបានមួយឆាគឺទៅអស់ហើយណាយូរយូរវត្តអារាមនឹងស្ងាត់ហើយនេះអត់ធន់ចុះវាអត់មានក្លឹមវាអត់មានឫសគល់ធ្វើម៉េចតាំងនៅបានតាំងនៅអត់បាននេះអញ្ចឹងហើយយើងងាកមកគិតរឿងចំណុចទាំងអស់ហ្នឹងវិញអញ្ចឹងហើយត្រូវស្គាល់អំពីតម្លៃនៃបុណ្យពិតប្រកបអញ្ចឹង
សម្រាប់ប្រធានបទដែលបកស្រាយឆ្លើយសម្រាប់ម្ចាស់សំណួររាត្រីនេះក៏មើលទៅដូចជាសមល្មមដែរហើយណាសម្រាប់ម៉ោង8ម៉ោង9ជាទូទៅគឺខ្ញុំមនអាត្មាតែងតែផ្សាយម៉ោង8ម៉ោង9ហ្នឹងហើយយើងថ្ងៃស្អែកថ្ងៃខែដាច់ណាថ្ងៃ14រោចកចែតយើងដាច់ចែតថ្ងៃស្អែកចូលវស្សាណាផ្លិចផ្លិចវិសាខបូជាចិត្តមកដល់ទៀតហើយសល់តែ2សល់ទៀតដល់វិសាខបូជាអញ្ចឹងសម្រាប់រាត្រីថ្ងៃនេះយើងប៉ុណ្ណេះចុះឲ្យសំណួរដែលនៅសល់ចាំដោះស្រាយបន្តទៀតដោយសារថាយើងសំណួរហ្នឹងនិយាយច្រើនបន្តិចដោយសារថាវាបញ្ហាក្នុងសង្គមយើងហ្នឹងវាច្រើនដែរនេះកັບចាក់គ្នាពោះតាមុខមាត់ព្រោះតតនៈបនស័កហ្នឹងឆ្កឹះឆ្កៀលគ្នាក្នុងមិនថាក្នុងរដ្ឋក្នុងឯកជនក្នុងសង្គមគ្រួសារទេព្រោះតែចង់យកមុខយកមាត់រៀងខ្លួនព្រោះតែចង់ធំរៀងខ្លួនក្នុងទីវត្តអារាមហ្នឹងក៏យ៉ាងដែរទៅជាចំណែនគ្នាឆ្កឹះឆ្កៀលគ្នារហូតទៅជាបែកបាក់បែកពួកក្រុមនៃក្រុមគេក្រុមអញគេចុះទៅយូរទៅវាលែងទៅជាសាមគ្គីណាំងតកើតដែរយូរយូរទៅចាំមិនយូរយូរទៅហើយសន្សំចិត្តបដិខៈជាមួយគ្នារឿយរឿយទៅយូរយូរទៅវាចេះស្អប់គ្នាយូរយូរទៅបានតែជាតិសាសន៍ខ្មែរយើងវាមិនចេះត្រូវគ្នាមកដល់ពីចឹងយើងចេះសួរថាចុះហេតុអីខ្មែរយើងតែមួយវាចេះតែឆ្លោះតែគ្នាវាមិនចេះត្រូវគ្នាបានអីចេះត្រូវគ្នាបើគិតពីប្រយោជន៍សង្គមជាតិទាំងអស់គ្នាទៅវាត្រូវគ្នាប៉ុន្តែបើគិតពីប្រយោជន៍បុគ្គលរៀងខ្លួនអាហ្នឹងចង់បានលៀបសក្ការៈបនស័ករៀងខ្លួនចង់ធ្វើធម៌រៀងខ្លួនវាមិនចេះត្រូវគ្នាទេអាហ្នឹងវាទៅចឹងវាតើដូចទេហ្នឹងវាប្រកាសជាមិនសុខឯងដល់អញ្ចឹងទៅវាទៅជាការសន្សំការស្អប់គ្នាយូរទៅវាគិតតែយកគ្នាជាសត្រូវយូរយូរទៅសម្បីតែបងប្អូនខ្លួនឯងក៏លែងត្រូវគ្នាអស់អាហ្នឹងវាមកតែពីរឿងសន្សំតែរឿងចិត្តបាបហ្នឹងវាច្រើនជាងសន្សំចិត្តបន់អាហ្នឹងរឿងអញ្ចឹងហើយមួយទៀតរឿងសត្យាណាសត្យាពុទ្ធាធម្មាដូចឈ្មោះណាស្មើឃើញខមមិនមុនហ្នឹងរឿងការសម្លាប់សត្វដើម្បីធ្វើបន់នោះស្មើបានសម្ដែងវិញរួចហើយណាបានសម្ដែងរួចហើយហើយរឿងអាហារបួសតាមពិតទៅយើងធ្វើក៏បានមិនធ្វើក៏បានដែរព្រោះអាហារសម្រាប់ប្រសង់ឬក៏សម្រាប់អ្នកដែលកាន់សិលព្រះសម្មាសម្ពុទ្ធបងលោកអនុញ្ញាតជៀសវាងតែសាច់10ប្រការទេណាអាឆានបានមង្សៈទាំង10នោះវាចាក់សាច់មនុស្សសាច់ពស់សាច់ខ្លាសាច់ខ្លាដំបងសត្វរាជសីអានេះហើយតែត្រូវលះបង់ហើយមួយទៀតអ្វីដែលសំខាន់គឺมันសម្លាប់มันរង្គៀសដោយការឃើញដោយការប្រើអ្នកដតីអានឹងគឺអាចឆាន់បានມັນជាតោះខ້ອຍទេពិសាបានសម្រាប់យើងມັນជាប៉ះពាល់ទេពុទ្ធព្រះអង្គលោកມັນហាមឃាត់ទេណាហើយយើងគិតថាយើងហូបអាហារបួសក៏ហូបទៅយើងធ្វើអាហារបួសក៏ធ្វើទៅឬក៏យើងធ្វើអាហារដែលមានសាច់មានអីក៏ធ្វើទៅប៉ុន្តែឲ្យប្រះចាកណាការសម្លាប់ទៅខ្លួនឯងឬក៏ប្រើគេឲ្យសម្លាប់ឬក៏ដោយការឃើញឬគេធ្វើនៅបាណាតិបាតហើយយើងត្រេកអរក្នុងការទទួលនៅចំណែកដែលគេធ្វើហ្នឹងអានឹងបានវាខុសនឹងប៉ុណ្ណឹងប៉ុន្តែរឿងថារឿងសម្រាប់សត្វដើម្បីធ្វើបន់យ៉ាងម៉េចដើម្បីធ្វើបន់ហ្នឹងអាត្មាបាននិយាយរឿង
បើព្រៀមសម្រាប់ពពែពីខាងដើមរួចហើយនៅក្នុងនៃហ្នឹងលទ្ធផលវាយ៉ាងម៉េចយ៉ាងម៉េចមកហ្នឹងគឺយើងស្ដាប់សារឡើងវិញទៅបើសិនជាយើងមិនទាន់បានស្ដាប់ព្រោះបាននិយាយច្រើនហើយពីដើមមកណាអញ្ចឹងរឿងបនពិតមិនពិតអីយើងស្ដាប់សារឡើងវិញទៅយើងនឹងបានយល់អញ្ចឹងសម្រាប់រាត្រីថ្ងៃនេះខ្ញុំកណាថ្មភាពបកស្រាយសំណួរប៉ុណ្ណេះចុះហើយសូមអរគុណនិងអរគុណច្រើនសម្រាប់ការចូលរួមស្ដាប់និងទស្សនាទាំងអស់គ្នាហើយចែករំលែកជាធម្មទានដើម្បីជាប្រយោជន៍ទាំងអស់គ្នាហើយសម្រាប់ថ្ងៃស្អែកមានពេលវេលាយើងជួបគ្នាតាមពេលនឹងម៉ោងដដែលហើយស្អែកកំភ្លេចណាឧបោសថសិលទាំងអស់គ្នាហើយគណៈពេលនេះខ្ញុំគណៈអាត្មាបឋមមិជាទុំវចនាក៏សូមលំអរកាយក្រាបថ្វាយបង្គំលាហើយចម្រើនពរលាគ្រប់គ្នាជួបគ្នាឱកាសក្រោយតាមពេលវេលានឹងម៉ោងដដែលសូមអរគុណនិងសូមអរគុណហើយអ្នកបានមើលអាចមើលសារជាថ្មីបានណាមើលតាមរយៈ YouTube ក៏បានមើលតាមការ Live ផ្ទាល់នឹងសារឡើងវិញក៏បានហើយព្រោះអត់លុបទេណាស្រាប់ការ Live ទាំងអស់នោះមិនដែលលុបទេអញ្ចឹងអរគុណច្រើនណាទាំងអស់គ្នាមិនតន់អង្ចឹកណាយនឹងស្ដាប់ធនឹងនៅអង្វមិនហ៊ានថាតែឃើញនឿយហត់ណាស់ប្រាំងកាំងរណាសំសាងបាញ់ចំហើយ